អារឿងចណែនលោកនោះមិនមែនមនុស្សទេញោមតាំងកែបក៏ចេះចណែនលោកដែរហើយញាតិញោមចង់ស្ដាប់រឿងកែបចណែនលោកមុននឹងចូលដល់ផ្លូវកម្មវិធីបន់យើងយើងនិទានរឿងខ្លះដើម្បីឲ្យមនុស្សដាក់ប្រកាយចណែនលោកនោះពិចារណាបន្តិចលើក្រោយកុំឲ្យចណែនកែបហ្នឹងវានៅស្រះមួយស្រះហ្នឹងនៅក្នុងវត្តធម្មតាវត្តវាមានស្រះញោមស្រះទឹកហ៎មានដងណាមានស្រះទឹកដល់ទៅពេលហើយគេឡើងពីទឹកមកទុំនឹងស្លឹកឈូកដល់ទៅទុំនឹងស្លឹកឈូកគេឃើញលោកឃ្លុំចពោះគេថាចំលោកអស់ហ្នឹងធ្វើអីឲ្យចេះគេឃើញលោកឃ្លុំចពោះអញ្ចឹងទៅបានប្រហែល1ម៉ោងលោកដើរមកវិញដើរមកវិញបានបាយអង្កែបគេគិតថាចំលោកនេះអត់មានធ្វើការងារអីសោះវិញគាត់ដល់ម៉ោងឃ្លុំចពោះកាន់តែបានមួយប្រហែល1ម៉ោងកន្លះម៉ោងមកវិញបានបាយហើយពេញបាតអង្កែបនឹងថាអូអញចង់កើតជាលោកអង្កែបគេថាកើតជាលោកស្រួលមិនបាច់ធ្វើស្រែស្អីទេដល់ម៉ោងគេថាម៉ោង8តែងខ្លួនម៉ោង9ពោះធំអាហ្នឹងណាគេញោមប្រសងអាត្មាថាមិនមែនប្រសងគឺលោកលោកញោមលោកឲ្យប្រសងតែមួយអើដល់ទៅពេលលោកឆានហើយចាក់បាយចាក់ទៅមន់វាមកស៊ីដល់ដងកែបគេគិតចំអញថាលោកលយតាមពិតលោកអន់ជាងមន់ទៀតមន់វាអត់មានដើរទៅបិណ្ឌបាយញើសអីបន្តិចលែងចាំតសល់ពីលោកនឹងកែបអត់អើលោកអន់ជាងមន់ទៀតញោមលឺឯងនិយាយព្រមហ្នឹងហើយអង្កែបគេថាចំឯងគិតថាលោកក្រន់បើតាមពិតលោកចេះដើរហត់បានបាយមកមុំបានបាយហត់ដល់ទៅពេលមន់នេះអត់មានធ្វើអីសោះលែងចាំសល់ជាងពីលោកមកអូឯងថាលោកក្រន់បើលោកអន់ជាងមន់ទៀតអូអញ្ចឹងអញចង់កើតជាមន់អង្កែបគេថាអញចង់កើតជាមន់ដល់ល្មន់នឹងវាកំពុងតែចាក់បាយស្រាប់តែឆ្កែពីណាមកដេញខាំមន់មន់នឹងរត់ប្រផិតប្រភីងតដើមមន់តដើមបាយពីមន់ណាដល់អញ្ចឹងកែបនឹងគិតចំឯងថាមន់នឹងអស់ចាមន់អន់ជាងឆ្កែទៀតអូអញ្ចឹងអញកើតជាឆ្កែឯងអញនៅចង់កើតជាឆ្កែដល់ទៅពេលកើតជាឆ្កែសាប់មានបរោះម្នាក់ដើរមកបរោះម្នាក់ដើរមកមានដបងមានអីឆ្កែឆ្កែនឹងវិញញញថ្មិញវារកខាន់បរោះនឹងទាញដបងឡើងដាក់ពី3ដបងឆ្កែនោះរត់ជិតងាប់បានកែបគិតទៀតចំឯងថាអាមនុស្សនឹងក្រន់បើអើឯងថាឆ្កែនឹងក្រន់បើឥឡូវអន់ជើងអន់ជើងនឹះគេថាណាឥឡូវមកកើតជាមនុស្សវិញអញ្ចឹងដល់ឡកើតជាមនុស្សនឹងកែបគេប្រាថ្នារហូតញោមដល់មកកើតជាមនុស្សមនុស្សនឹងវ័យឆ្កែនឹងរត់បាត់ហើយស្រាប់តែដើរអង្គុយនៅនឹងមាត់ត្ពាំងដល់ឡានឹងមាត់ត្ពាំងស្រាប់តែអង្គុយអារុយនឹងវាមកពីណាវារោមវាកើតហើទុំក្បែរលកជានោះមនុស្សនឹងគេត្រាំមិនបានគេដើរចេញគេថាអារុយនេះរំខានមែនស្រាប់តែអង្កែបគេគិតថាចំឯងថាកើតជាមនុស្សក្រាន់បើមនុស្សនឹងអន់ជាងរុយទៀតចាញ់រុយឃើញទេគ្រាន់តែរុយរោមបន្តិចរត់បាត់អញ្ចឹងអន់ជាងរុយសាប់រុយនឹងវាហើយលិចហើយកើតមកក្បែរមាត់អង្កែបនោះលៀនដាតចាប់រុយចូលក្នុងពោះបាត់បានកែបនឹងគិតថាចំឯងថារុយនឹងអស់ចាតាមពិតអន់ជាងឯងកែបទៀតអញ្ចឹងកែបនឹងគិតថាអើយណាដូចណាវាមិនដូចកំណើតយើងឯងយើងកែបនោះអង្កែបអាម៉េចក៏ដោយឲ្យតែសុខស្រួលគឺនៅហ្នឹងឯងមិនបាច់ទៅឯណានៅកើតអង្កែបទោះថ្ងៃនឹងអត់តន់ជាមនុស្សហង
ទៅនេះញាតិញោមគិតមើលអញ្ចឹងបានថាសេចក្តីប្រាថ្នាហ្នឹងការចំណែនការចង់បានហ្នឹងมันចំពោះតែមនុស្សតាំងកែបក៏វាចំណែនក៏វាចង់បានដែរដោយអ្នកខ្លះដែលចំណែនលោកហ្នឹងណាថាបួសលោកសណុកបួសលោកស្រួលអាចេះចុះហ្នឹងបើចង់សាកចង់ដឹងទៅមកបួសខ្លួនឯងហើយមនុស្សយើងគ្រប់គ្នាហ្នឹងតែងតែចង់ល្អទាំងអស់ញាតិញោមអ្នកណាក៏ចង់ល្អដែរតែអ្នកមានក៏ចង់ល្អអ្នកក្រក៏ចង់ល្អហ្នឹងឯងអង្គុយបត់កើតពេលនោះបត់កើតពេលនោះយាយហើយពេលកើតសដោកហើយដៃសាពះចុកពេកទម្លាក់ប៉ុន្តែទម្លាក់បើថាជូរមាត់ចុះទៅដីសិនក៏មករបៀបទេងកថោស្លាមកលេងប៉ាំងប៉ាំងប៉ាំងនៅហ្នឹងហើយបុកមិនចេះតិចម៉ែអើយនិយាយនៅតកែវមិននិយាយនៅនេះទេអត់អីទេចង់បត់កើតពេនពេនកើតសដោកសំខាន់ឲ្យតែយើងអង្គុយស្ដាប់បានមិនមែននឹងស្ដាប់ធัวទៅតែបត់ជើងកំឲ្យបាបមែនទេចុះបើយើងចុកជើងយើងមិនប្រែអញ្ចឹងមែនទេញោមសម្រួលលីយ៉ាងណាឲ្យបានស្ដាប់ទៅស្ដាប់ឲ្យបានហើយបើអ្នកឈឺវិញដេកស្ដាប់ក៏បានដែរដេកស្ដាប់ក៏បានអង្គុយខ្ពស់ជាងលោកក៏បានដែរអាហ្នឹងបើអ្នកឈឺនឹងមានករណីលើកលែងចឹងដែរតែបើមិនឈឺហើយអើយឯងឈឺហើយដេកស្ដាប់អាហ្នឹងងាប់ទៅដឹងឲ្យពោះថ្លាន់ហ្មងញោមអានឹងប្រយ័ត្នប្រយែងកន្លែងហ្នឹងតើបើមានអាពាធអត់បញ្ហាទេអានឹងអញ្ចឹងណាញាតិញោមមានករណីពិសេសចឹងដែរមិនមែនថាឯងឈឺហើយមានមកស្ដាប់ធម៌ទេស្ដាប់នឹងអង្គុយមិនកើតទេបានតែដេកថាដេកក៏បានដែរញាតិញោមឲ្យតែស្ដាប់បានអានឹងអញ្ចឹងទេហើយមនុស្សយើងគ្រប់គ្នាតែងតែចង់ល្អទាំងអស់គ្នាប៉ុន្តែអំពើល្អនោះមិនមែនចេះតែបានទេទោះតែយើងប្រព្រឹត្តធ្វើល្អដោយកាយដោយវាចាដោយចិត្តបុគ្គលដែលប្រព្រឹត្តអាក្រក់ដោយកាយដោយវាចាដោយចិត្តអ្នកប្រាជ្ញទាំងឡាយហៅថាពាលពាលហ្នឹងគឺល្ងង់ទុចិន្តតៈចិន្តីគិតអាក្រក់ដោយចិត្តទុភាសតៈភាសីនិយាយអាក្រក់ដោយវាចាទុកដកកម្មការីធ្វើការងារអាក្រក់ទាំងអស់គិតអាក្រក់និយាយអាក្រក់ធ្វើអាក្រក់អាហ្នឹងពាលហើយដូចសពថ្ងៃនេះសបោពាលខ្ញុំគិតអាក្រក់និយាយអាក្រក់ធ្វើអាក្រក់ដឹកនាំអាក្រក់ថែមទៀតញាតិញោមឲ្យគេជឿតាមឲ្យគេយល់តាមអញ្ចឹងបានថាមនុស្សយើងបើចង់ឲ្យខ្លួនល្អហ្នឹងតលខ្លួនឯងប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តឃើញទេសុចិន្តតៈចិន្តីគិតល្អដោយចិត្តសុភាសតៈភាសីនិយាយល្អដោយវាចាសកដកម្មការីធ្វើល្អដោយកាយទៅទៀតណែល្អក្នុងផ្លូវ3ហ្នឹងអាហ្នឹងគេហៅថាបុគ្គលជាបណ្ឌិតដែរគឺអ្នកចេះអ្នកដឹងអ្នកយល់បុណ្យបាបគុណទោសហើយបើថាគិតអាក្រក់ធ្វើអាក្រក់និយាយអាក្រក់អាហ្នឹងពាលហើយហើយដោយកូនចៅកងយាយម្ចាស់បុណ្យមានសទ្ធាជ្រះថ្លាបានធ្វើបុណ្យបច្ច័យ4អត់ចម្រើនបជនណាចម្រើនបជនដែរទាំងកងទាំងយាយមានដាពុស្ដា7មេទៀតជូនចំពោះអ្នកមានគុណហើយមានទៀនប្រេងចំណាំព្រះវស្សាប្រគេនប្រសង់គង់នៅក្នុងវត្តម្ដុំនេះហ្នឹងហើយអញ្ចឹងបានថាបុណ្យនេះគឺបុណ្យខែភ្លឺបនខែភ្លឺມັນចាំបាច់ដល់ខែភ្លឺបានភ្លឺមែនទេសំខាន់ឲ្យតែម៉ែឪហើយនៅរស់អាហ្នឹងបនខែភ្លឺ
ហើយបើទោះបីជា15កើតពេញបរមីក៏ដោយបើម៉ែឪអត់រស់នៅអានឹងគេហៅថាបុណ្យខែងងឹតអញ្ចឹងបុណ្យវាមាន2និយាយដោយសង្ខេបបុណ្យខែភ្លឺ1បុណ្យខែងងឹត1បុណ្យខែភ្លឺគឺធ្វើបុណ្យពេលដែលមាតាបិតានៅមានជីវិតហើយញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដឹងហើយថាមាតាបិតានេះគឺជាអ្នកមានគុណហើយគុណនឹងធ្ងន់កណនីមិនបានទៀតហើយសូមបីតែយើងធ្វើបុណ្យប៉ុណ្ណេះ10 20ដងក៏មិនអាចសងគុណមាតាបិតារួចដែរព្រះសម្មាសម្ពុទ្ធព្រះអង្គមិនតន់សំដែងថាគុណមាតាប្រមាណបិតាប្រមាណអត់និយាយទេគ្រាន់តែអ្នកប្រាជ្ញខ្លះលោកប្រៀបធៀបកាលប្រវត្តិពុស្ដា7មេនោះកាលវស្សាទី7ព្រះអង្គចាំវស្សានៅឋានតាវតឹងនោះកាលព្រះអង្គគង់ចាំវស្សាក្នុងឋានតាវតឹងនឹងគឺគោលបំណងរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទៅសំដែងធម៌ប្រោសពុទ្ធមេត្តាមេត្តាព្រះនិយាយពាក្យឲ្យងាយស្ដាប់ថាម៉ែរបស់ព្រះមេត្តាព្រះឬក៏ម្ដាយព្រះនឹងកាលពោពោះព្រះអង្គ10ខែយើងគ្រប់គ្នា9ខែ10ថ្ងៃហើយអ្នកខ្លះកើតគ្រប់ខែគេថាកូនគ្រប់ទឹកស្រុកយើងឥឡូវហ្នឹងកូនណានិយាយមិនស្ដាប់ប្រាប់តាមគេថាកូនគ្រប់ទឹកបានន័យថាវាមិនតាន់គ្រប់10ហើយដល់ទៅពេលព្រះសម្មាសម្ពុទ្ធ10ខែហើយព្រះអង្គគង់ក្នុងផ្ទៃមេត្តាព្រះអង្គអត់មានប៉ោងពោះដូចយើងសពថ្ងៃទេគឺរៀបស្មើធេងណាមេត្តាព្រះពោពោព្រះគឺរៀបស្មើពោះអត់ប៉ោងដូចយើងទេហើយមេត្តាក៏លើកមើលទៅឧត្តរពោះហ្នឹងឃើញកូនច្បាស់ចេះក៏លើកមើលក្នុងក្បាលពោះហ្នឹងគឺឃើញកូនច្បាស់ចេះនឹងមេត្តាព្រះហើយព្រះអង្គប្រសូតភ្លាមចេះដើរ7ជំហានឆ្ពោះទៅកាន់ទិសឧត្តរបានឧទានវិជាអកោហមៈស្មិលោកាសៈសេដ្ឋោជេថោអមស្មិលោកាសៈអយមន្តមេជាតនាធិទាននិបណពវោអីចឹងអាត្មាអញជាកំពូលលីលោកជាបុគ្គលប្រសើរជាងគេពិសេសជាងគេក្នុងលោកជាចម្បងជាងគេទាំងអស់ក្នុងលោកចឹងទៅជាតិនេះជាជាតិចុងក្រោយរបស់អាត្មាអញនេះតទៅអាត្មាអញលែងកើតទៀតហើយឃើញទេហើយប្រសូតព្រះមកបានតែ7ថ្ងៃឯងសោយវិលាល័យពាក្យសម្ញថាស្លាប់ប្រសូតបុត្របានតែ7ថ្ងៃស្លាប់ហើយអ្នកមិនដឹងថាចុះហើយម៉ែព្រះអីអាយុខ្លីម៉េះតាមពុតមេត្តាព្រះពុទ្ធគ្រប់អង្គទាំងអស់ឲ្យតែប្រសូតទួព្រះសម្មាសម្ពុទ្ធហើយ7ថ្ងៃត្រូវតែស្លាប់អញ្ចឹងណាមកអញ្ចឹងសំណួរគេដាក់ទៀតថាយ៉ាងម៉េចបានចាំបាច់ត្រូវតែស្លាប់ចាំបាច់ត្រូវតែស្លាប់ហ្នឹងអាចេះញាតិញោមដោយសារតែប្រសិនបើប្រសូតបុត្រហើយ7ថ្ងៃនឹងមិនសោយទីវង្គតមិនស្លាប់បើប្តីទៅដេករួមរស់ជាមួយប្តីនឹងបែកក្បាល7ភាគនេះអស្ចារ្យអញ្ចឹងហើយបើមានកូនទី2កូននឹងកើតមកបែកក្បាល7ចំណាត់ទៀតអញ្ចឹងពុទ្ធនាមព្រះសម្មាសម្ពុទ្ធគ្រប់អង្គឲ្យតែប្រសូតហើយគឺមេត្តាត្រូវតែ7ថ្ងៃស្លាប់អញ្ចឹងតែម្ដងអញ្ញាតញោមបាច់សង្ស័យទេឃើញទេហើយស្លាប់ហើយត្រូវតែទៅកាន់ឋានដុសិតទេវតាជាន់ទី4គ្រប់ព្រះទាំងអស់មិនមែនមានតែព្រះសមណៈគោតមយើងទេគឺគ្រប់ព្រះទាំងអស់អាហ្នឹងអាត្មានិយាយប្រវត្តិពុស្ដា7មេនឹងញោមស្ដាប់បន្តិចជៀសវាងកុំឲ្យញាតញោមមិនបានយល់ហើយជៀសចេះឲ្យយល់ថាពុស្ដាគេចេះធ្វើតែអញ្ចឹងប៉ុន្តែមិនដឹងរឿងរ៉ាវអាម៉េច
នឹងអាត្មាបច្ចៈកលែងនឹងជូនញាតញោមស្ដាប់យកតបុនទៅចុះហើយដល់ទៅពេលវស្សាទី7ព្រះអង្គយាងទៅចាំវស្សានៅឋានតាវតឹងតាមពិតមេដានៅឋានទី4តែព្រះអង្គនៅចាំវស្សាឋានទី2ជាន់ទី2អ្មេចអញ្ចឹងរួចហើយព្រះអិននឹងឯងដឹងថាព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅប្រោះពុទ្ធមេដាហើយក៏ព្រះអិនទៅអរតនីសរិមហាមយាដែលជាមេដាព្រះនឹងឲ្យចុះមកឋានតាវតឹងតាមពិតឋានតោសិតនឹងវាល្អហើយតែវាតូចចង្អៀតដល់ឋានតាវតឹងនេះវាចន់ទី2ទៀបមែនតែវាធំទូលាយហើយឋានតាវតឹងនឹងព្រះអង្គគង់ចាំអាសាគង់សំដែងធัวក្រោមដើមបរិឆត្តកៈព្រឹកហើយក្រោមដើមនឹងមានថ្មម្ដុំថ្មនឹងឈ្មោះថាកម្ពលៈសិលាថ្មនឹងចម្លែកអស្ចារ្យមិនដូចថ្មយើងឋានមនុស្សទេថ្មយើងឋានមនុស្សដល់បើដាក់ហាលថ្ងៃក្តៅចន់ទៅក្តៅជើងហើយរឹងដូចថ្មអដែលហើយថ្មក្នុងឋានតាវតឹងនឹងធំណាស់បដោយ60យោជន៍ទៅតឹង50យោជន៍កម្រាស់15យោជន៍ហើយក្នុងមួយយោជន៍មាន16គីឡូញោមឯងគិតមើលហើយថ្មនឹងដូចពូកអេប៉ុងអញ្ចឹងយកជើងចន់ត្រុតដកជើងឡើងស្មើវិញអដែលហើយទេវតាគាត់ណាស់ស្ដាប់ធัวកាលនោះសម្រេចធัว80កោដហើយព្រះអង្គទេសនា3ខែពេលមិន3ខែឋានទេវតាទេ3ខែឋានមនុស្សទេហើយព្រះអង្គសំដែង3ខែហ្នឹងអត់ឆាន់ជាងហាន់ទេអីថាព្រះអង្គឆាន់ហើយឆាន់ទៅម៉េចបើទេសជាប់រហូតព្រះអង្គនិមិត្តព្រះហ្នឹងមាន2ដល់ម៉ោងត្រូវទៅបិណ្ឌបាតព្រះពុទ្ធនិមិត្តកំពុងសំដែងធัวឲ្យទេវតា80កោដស្ដាប់ព្រះពុទ្ធមែនទេយាងនិមន្តទៅបិណ្ឌបាតហើយបណ្ឌបាតហ្នឹងមិនមែនបណ្ឌបាតនៅចម្ពូទ្វីបយើងទេបណ្ឌបាតនៅឧត្តរករទ្វីបឬឧត្តរករទ្វីបទ្វីបហ្នឹងគឺនៅក្រៅពីយើងយើងអានេះចម្ពូទ្វីបមនុស្សនៅចម្ពូទ្វីបយើងពួរពោះ9ខែ10ថ្ងៃមនុស្សនៅឧត្តរករទ្វីបពួរពោះតែ7ថ្ងៃឯងកើតកូនហើយហើយកើតហើយអត់មាននៅបៅដោះដូចយើងទេតែកើតហើយដាក់ចោលក្បែរផ្លូវហ្នឹងអ្នកណាដើរជួបទៅយកតែចង្អុលដៃជលក់មាត់ទៅជក់ម្រាមដៃគេហ្នឹងទៅហោះដើរផុតទៅអាអ្នកជួបក្រោយឃើញអញ្ចឹងទៀតទៅយកម្រាមដៃដាក់ជលក់មាត់ហ្នឹងទៅជក់ម្រាមដៃគេរស់ប៉ប៉ុណ្ណាប៉ប៉ុណ្ណីដែរទៅអ្នកផ្លាយពិសេសជាងចម្ពូទ្វីបយើងហើយនិយាយឲ្យចំទៅមនុស្សមកផែនដីយើងនេះនិយាយទៅថាតាំងពីអាមេរិកបារាំងកាណាដាអូស្ត្រាលីត្បិតតែចែកថ្ងៃចែកម៉ោងចែកពេលគ្នាមែនប៉ុន្តែគ្មានប្រទេសណាពួរពុះ7ថ្ងៃកើតកូនទេចឹងមែនទេញោមអញ្ចឹងសរុបឲ្យខ្លីមកគឺផែនដីយើងទាំងមូលគឺចម្ពូទ្វីបហ្មងព្រោះតែពួរពុះ9ខែ10ថ្ងៃហ៎ហើយដល់មនុស្សនៅឧត្តរករទ្វីបពួរពុះតែ7ថ្ងៃឯងកើតកូនហើយហើយព្រះអង្គទៅបិណ្ឌបាតនៅឧត្តរករទ្វីបបិណ្ឌបាតម៉ោង6ល្ងាចម៉ោង6ល្ងាចហើយទៅឆានអាម៉េចទៅអញ្ចឹងប៉ុន្តែព្រះអង្គទៅបិណ្ឌបាតនៅនោះដល់ពេលព្រះអង្គទៅបិណ្ឌឯនោះគេដាំបាយដាំអីឆ្អិនគេដឹងថាព្រះទៅបិណ្ឌបាតគេដាក់បាតព្រះអង្គដាក់បាយថ្វាយព្រះអង្គហើយប៉ុន្តែព្រះអង្គអត់ឆានហ្នឹងវាហួសម៉ោងអញ្ចឹងព្រះអង្គនិមន្តមកឆាននៅចម្ពូទ្វីបយើងម៉ោង8 9ព្រឹកណែវាចេះទៅវិញញោមបានបាតឯនោះម៉ោងប្រហែល6ល្ងាចដល់មកឆាននៅចម្ពូទ្វីបយើងមកសោយនៅចម្ពូទ្វីបយើងម៉ោង8 9ព្រឹកមិនតាន់ហួសម៉ោងណាបានតែដោយអំណាចរិទ្ធព្រះអង្គឃើញអស្ចារ្យអញ្ចឹងណាញោម
ហើយព្រះអង្គឆាន់ចង្ហាន់សោយចង្ហាន់ហើយក៏ព្រះអង្គសម្ដែងអភិធម្ម7កម្ពីនឹងមានធម្មសង្កណីវិភាំងធាតុកថាបកលបញ្ញត្តិកថាវត្ថុយមកបមហាបឋាននឹងសម្ដែងប្រោសព្រះសរីបុត្រចេះចាំមុនគេសាវកដែលចេះចាំព្រះអភិធម្មមុនគេគឺព្រះសរីបុត្រនឹងហ្មងហើយបានព្រះសរីបុត្រនឹងចាំព្រះអភិធម្មនឹងហើយសម្ដែងប្រាប់សាវករបស់លោក500អង្គចេះចាំទាំងអស់គ្នាទៀតហើយបានព្រះអង្គនិមន្តទៅឋានតាវតឹងវិញព្រះអង្គទៅឋានតាវតឹងវិញនិមន្តសម្ដែងធម៌ទៅព្រះពុទ្ធនិមិត្តក៏បានទៅព្រះពុទ្ធមែនទែនចូលសម្ដែងធម៌ដូចយើងឆាចូលរូបចឹងណាញោមហ៎ហើយទេវតា80កោតអត់ដឹងថាព្រះពុទ្ធមែនទែនព្រះពុទ្ធនិមិត្តអត់ដឹងរឿងហ្នឹងប៉ុន្តែអ្នកដែលដឹងមានតែមួយទេគឺព្រះអិនព្រះអិនដឹងរឿងសពគ្រប់ព្រោះព្រះអិនសហស្នេតតាំងព្រះអិនមានភ្នែក1000ជ្រាបដឹងរឿងសពគ្រប់មិនថាភ្នែក1000ហ្នឹងភ្នែកមាន1000ភ្នែកទេណាមិនមែនអញ្ចឹងទេភ្នែក1000ក្នុងទីនេះគេចង់និយាយថាបើកលេខទៅណាគឺដឹង1000រឿងឧបមាថាកលេខទៅជើងដឹង1000រឿងកលេខទៅបងដឹង1000រឿងអញ្ចឹងបានព្រះអិនមានឈ្មោះមួយទៀតថាសហស្នេតាំងគឺមានភ្នែក1000ហើយព្រះអង្គសម្ដែងអភិធម្មហ្នឹងគឺលើកមុននឹងព្រះអង្គសម្ដែងញាតញោមព្រះអង្គថ្លឹងមិនថ្លឹងដោយអញ្ជើញទេថ្លឹងដោយញៀនព្រះអង្គមុនដំបូងព្រះអង្គចង់យកព្រះវិន័យសម្ដែងប្រោសពុទ្ធមេតាដល់ព្រះវិន័យមានចំនួន 21,000 ព្រះធម្មខន្ធដល់ថ្លឹងជាមួយគុណមេតាទៅចាញ់គុណមេតាបីដាលើកវិន័យចុះដាក់ប្រសូតចូលប្រសូតមាន 21,000 ព្រះធម្មខន្ធដល់ទៅដាក់ប្រសូតចូលទៅថ្លឹងទៅចាញ់គុណមេដាបៃដាទៀតបានលើកប្រសូតចុះដាក់អភិធម្មអភិធម្ម42,000ព្រះធម្មខន្ធដល់ទៅដាក់ថ្លឹងជាមួយគុណមេដាបៃដាព្រះអង្គទៅស្មើជាមួយនឹងគុណមេដាបៃដាបានព្រះអង្គយកព្រះអភិធម្មនឹងសម្ដែង3ខែអញ្ចឹងបានអ្នកប្រាជ្ញទាំងឡាយគេរៀបរៀងច្បាប់ខ្លះថាមេដាបៃដាគុណនឹងមានចំនួន42,000គុណអញភ្លៀងបាបញាតញោមអត់មានលេចទេណាញោមហ្នឹងហើយមិនយ៉ាងម៉េចអីឡើងមករោងនេះទាំងអស់គ្នាណាបាក់ទៅក្រោមនោះមិនទៅលើអីទេអេដូរតែជាក់តែជុំដល់ហើយលោកអើយលោកឃើញណាហ្នឹងហើយឥឡូវនេះមេឃភ្លៀងទៀតហើយមេឃរលឹមតិចទៀតហើយញាតញោមប៉ុន្តែញាតញោមចេះតែតាំងចិត្តស្ដាប់ទៅហ្នឹងហើយស្ដាប់បានប៉ុណ្ណាយកប៉ុណ្ណឹងទៅហើយសម្រួលអរិយាបទហើយញាតញោមអង្គុយក្រោមបើថាសើមអីហួរកៅអីអង្គុយណាមានក្រេមានអីដែរហ្នឹងហើយអង្គុយទៅហើយមិនបាច់ស្ពះមិនបាច់អីទេមេឃភ្លៀងហើយអង្គុយធម្មតាទៅស្ដាប់ឲ្យទៅបានទៅហ្នឹងដាក់ដៃចុះទៅមិនបាច់ស្ពះបាច់អីទេចាត់ទុកថាពួកម៉ាក់យោខ្ញុំបាច់ស្ពះបាច់ហ្នឹងហើយធម្មតាសំខាន់ស្ដាប់ឲ្យបានហ្នឹងមិនសំខាន់រឿងនេះទេខ្ញុំឲ្យតែស្ដាប់បានយល់បានតែប៉ុណ្ណឹងគឺអត់បញ្ហាទេហើយមេឃហ្នឹងក៏ភ្លៀងចេះភ្លៀងទៅព្រោះអាត្មាដាក់បាសមកដែរនេះបាសនេះអញ្ចឹងយើងទេសនាទៅវាលឺគួរសមដែរក្នុងរោងហ្នឹងអញ្ចឹងអាត្មាចង់បញ្ជាក់កន្លែងហ្នឹងឲ្យអស់កុំឲ្យញាតញោមសង្ស័យដល់អញ្ចឹងទៅបានព្រះអង្គសម្ដែងអភិធម្ម7កម្ពីហ្នឹង42,000ហ្នឹងឯង
បានអ្នកប្រាជ្ញទាំងឡាយខ្លះក៏ចងក្រងយកលំនាំតាមនឹងថាបើចង់សងគុណមេដាបៃតាទោះតែធ្វើបុណ្យពុស្ដា7មេហ្នឹងហើយពុស្ដា7មេថាយើងធ្វើហ្នឹងថាសងគុណមេដាបៃតាថាអើធ្វើក៏ធ្វើទៅព្រោះយើងយកលំនាំតាមនឹងមិនអោយខុសទេប៉ុន្តែមិនមែនថាធ្វើអញ្ចឹងសងរួចដូចព្រះមែនទេយើងមែនព្រះឯណាគាត់ថាអើក្នុងនាមជាកូនមានកតញ្ញូតាធម៌ដឹងគុណមេដាបៃតាចេះធ្វើបុណ្យដាពុះស្ដាយអញ្ចឹងទៅហើយបើធ្វើពេលគាត់ស្លាប់មិនសូវស្រួលទៀតបើធ្វើគាត់នៅរស់អាហ្នឹងរត់តែពិសេសហើយពុះស្ដា7មេហ្នឹងបើទៅតាមទំនៀមទម្លាប់ខ្លះហ្នឹងគេធ្វើប្លែកទៅទៀតធ្វើប្លែកអាម៉េចញាតិញោមគេនិមន្តលោក7អង្គប្រឡងធំ7បាទ7ស្រៈ7សំឡោ7ឆ្នាំបាយ7ឆ្នាំលោក7អង្គផ្លែឈើមកអង្គ7គីឡូមិនចង់បានទេតែបើឲ្យក៏មិនដឹងប្រកែកយ៉ាងម៉េចដែរជាត្រមត្រមទៅធ្វើម៉េចណាតែស្អីក៏7ដែរហើយដល់ពេលលោកសោតពុស្ដា7មេហ្នឹងក្នុងមួយមេ7ដង7ដងវា7វា49ដងសោតទៅលោកសោតលង្កោងចឹងយានីសោតហើយគេឲ្យ15000ម៉ែចិត្តងប់ចិត្តរស់អង្កាលនៅតកែវគេមន់អាត្មាទៅអញ្ចឹងគេដឹងថាអាត្មាចេះពុស្ដា7មេព្រោះពុស្ដា7មេអាត្មារៀននិយាយថាអ៊ូតក៏ថាបានប្រហែល7ថ្ងៃរៀនមួយមេខ្លះរៀន14ម៉ោងតែរៀងសាប់ទៀងមេមិនមែនដូចលោកគេខ្លះនៅតិញនៅម៉ាត់ណាឡុងចាន់ឋានតិញម្ដងមាន5បន្ទាត់បិណ្ណមើលចុះមើលឡើងមើលឲ្យចាំហិចបတ်សភៅសូតាមចាំហិចតទៀតអញ្ចឹងមេខ្លះរៀនតែ4ម៉ោងឯងខ្ញុំហើយដូចទេសនារាល់ថ្ងៃនេះមិនដែលមើលសភៅទេប៉ុន្តែឡើងក្រេចាប់មីក្រូយឹតយករមងហើយទេសនាសឹងរាល់ថ្ងៃឥឡូវនេះស្អែកនេះទេសនានៅអង្គរបរិខណ្ឌស្អែកទេសនានៅម្ដុំសាកគីទេសនាជាមួយដូចគុណដុងចាន់នេះញោមណាចង់ទៅស្ដាប់ឯអ្នកពេញអ្នកផ្សាកគីអ្នកគៀនស្វាយអីហ្នឹងទៅស្ដាប់នៅចិត្តផ្សាកគីទេសម៉ោង3ខណ្ឌស្អែកហើយបន្តពីហ្នឹងទៅនៅមានទៀតព្រោះចូលក្នុងជីអស់ហើយឥឡូវនេះញាតញោមនៅខាងស្វាយស៊ីសុផុនស្ដាប់តាមពេចនេះជ្រាបជាដំណឹងឲ្យហើយថ្ងៃ15កើតខែភក្ត្របុត្រនឹងលោកនិមន្តទេសនាបិណ្ឌទី1នៅវត្តសរិមង្គលខេត្តបទាយមានជ័យមន្តអាត្មាព្រឹកមិញហើយអ្នកបទាយមានជ័យអ្នកស្វាយអីហ្នឹងបើចង់ទៅស្ដាប់អីទិញអីវ៉ាន់តូចច្រើនបន្តិចព្រោះឡានឡុងចន្ទថាមានកកូដាក់អីវ៉ាន់នឹងឲ្យឡានមុនដាក់អីវ៉ាន់អត់បានទេខ្ញុំឡាននេះប្រកេនកកឡាស់តោនក៏យោមកតោនក៏យោអត់ចេះប្រកែកអីទេឲ្យច្រើនកាលណាសង្ងំកាលហ្នឹងហ្នឹងហើយមិនចេះប្រកែកអញ្ចឹងមែនទេម៉ែនោះហ្នឹងឲ្យញោមសំឡាញ់អាត្មានៅកំពង់ជ្រៃចិត្តបានណាខ្ញុំហ្នឹងឲ្យញោមធូរអាត្មាដូចម៉ែឪបកើតអញ្ចឹងចិត្តបានណាញោមអើយបានហូបអីឆ្ងាញ់ដែលគិតកូនទេប៉ុន្តែថ្ងៃណាទៅជួបអីអូមកឆ្ងាញ់អើយហ្នឹងហើយរួមបានទេខ្ញុំចិត្តបានមកប៉ុន្តែមិនតាន់ទៅដល់វត្តអាត្មាម្ដងទេ
មើងថ្ងៃណាតំណេចង់ហៅគាត់ប៉ាវគាត់ទៅវៃចេញជាបកងស្ងោយប៉ាវញោមឯណានេះហ្មងញោមអាត្មាប៉ាវបន្តលុយញោមអ្នកចេញចុះមិនបញ្ហាទេសបាយជាងគេខែ7ខែ8នឹងខែទឹកឡើងគឺត្រូវប៉ាន់ហ្មងហើយទៅស្រុកនោះណាញាតញោម6ខែទឹក6ខែគោកហើយញោមណាចង់ទៅហែលទឹកឯនោះឯនេះឯនេះតលេមេកុងយើងនេះណាឯនោះដូចសមុទ្រចឹងខែទឹកឡើងមានទូកមានអីជីហ្វ្រីទឹកហែលហ្វ្រីលិចក៏ហ្វ្រីងាប់ក៏ហ្វ្រីសូត្រមន្តក៏ហ្វ្រីទេសនាក៏ហ្វ្រីអេមេឃភ្លៀងខ្លាំងហ្នឹងញោមមិនធម្មតាទេមេឃប៉ុនកុងឲ្យប៉ុនម៉ាថ្ងៃនេះតិចតជុំប៉ុនថ្ងៃនេះប៉ុនតិចតជុំញាតញោមណាមិនចង្រៃទេណាតិចតជុំអញ្ចឹងជួយនិយាយតតគ្នាថាប៉ុនថ្ងៃនេះតិចតជុំបានឯមុនឡុងចន្ទថាម៉ោងតិចតជុំណាញោមអើយញោមតើតិចតជុំមែនទេណាប៉ុន្តែសុំថាអើទេជាប់អរាំងទៅភៀវបានមកច្រើនបន្តិចហើយភៀវញាតញោមយើងអ្នកតលេនេះធ្វើប៉ុនផ្លែកណាអាត្មាធ្លាប់ជួបហើយធ្វើប៉ុនប្រហែលការខែតកែវអាត្មាមកទេសនានៅនេះព្រែកត្មាក់នេះមកញឹកជាងគេញោមព្រែកត្មាក់ក្រូចឆ្មាស្អីអាណាព្រែកបកងព្រែកលួងនោះស្អាមកញឹកហើយវិហេសួរកំពង់កពិលអឺលវីអែមពីរៀងនោះមកញឹកមែនទេភ្លៀងមកមកណក់ពីសើមលោកដែរប៉ិនអីទេញោមតិចតិចមិនដឹងស្ដាប់បានអត់ទេនេះស្ដាប់បានណាបានទេទៀតចឹងទេងាប់ចោលមកចឹងទេរាំងភ្លៀងបើរាំងដល់ទេណាមកនៅទៅមុខទៅក្រោយទៅក្រោយទៅមុខណាដឹងហួរកន្លែងណាឃើញនោះហ្នឹងអញ្ចឹងបានថាបន្តសាច់រឿងយើងបន្តិចទៀតនៅបើថាមេឃភ្លៀងខ្លាំងម្លងមកវាខ្លាំងបន្តិចហ្នឹងដើម្បីឲ្យស្ដាប់កាន់តែច្បាស់អូលឺខ្លាំងហ្នឹងអត់អីញោមមកតក់មកតក់មិនបញ្ហាទេអត់បញ្ហាអីទេអឺទេសនានឹកឃើញកាលទៅទេសនានៅស្រុកពេលរាំងអាចឹងដែរអញ្ចឹងចង់បាក់មេឃអញ្ចឹងដល់ដល់ពេលហើយញោមនោះគាត់ថាអឺកុំអោយសើមលោកសែងហីទាំងក្រេទាំងលោកលោកនោះអោចិត្តងប់បានគេសែងស្រួលខ្លួនអឺដូចសែងនេះញោមដូចសែងដូចយើងសែងស្ដាច់ចឹងណាអាត្មាបានគេសែងចង់ចុះទៅដោយកាលអាត្មាដោយកាលបុណ្យសពនៅខេត្តតកែវបុណ្យសពនៅខេត្តតកែវកាលពីមុនគេមិនតាន់អាប់ដេតទេឥឡូវគេអាប់ដេតអស់ហើយកាលពីមុនឲ្យតែឲ្យតែមានកម្មវិធីបុណ្យសពគេឲ្យអាត្មាអង្គុយក្រេអញ្ចឹងគេឲ្យអាត្មាអង្គុយក្រេអញ្ចឹងហើយគេដាក់អាស័យពីប៉ិនប៉ិនផ្លូវសែងលោកអើយស្រួលមកមកលោកអើយលោកសែងទៅដើរទៅយល់យល់ផើផើអូដូចអង្គុយលើគូកជាងខ្ញុំមិនធម្មតាទេអូដាក់ប៉ុណ្ណឹងមកច្បាស់អត់អីណាខ្ញុំបើថានេះអីបើសិនជាវាដាក់ទឹកត្រឹមនេះខ្ញុំឯងយកឈើមួយទល់វាទៅអេចង់សែងគ្រែទៀតអីលើថ្ងៃនេះអត់កើតទេឥឡូវសុំធឺសិនអញ្ចឹងណាសុំធឺសិនអញ្ចឹងឥឡូវមកជប់សិនញាតញោម
សូមអនុមោទនាលើបន្តទៀតចឹងហ្នឹងហើយបាច់សុភ័ក្រទេអង្គុយស្ងៀមហើយញាតិញោមនៅក្រោមស្ដាប់បានអត់ទេហ្នឹងហ្នឹងហើយឥឡូវយើងបន្តសាច់រឿងយើងទៅមុខទៀតដើម្បីឲ្យតាសៀតាសៀរហូតកន្លែងចប់មុំអេវ៉ាំងរៀងដាច់មាត់ប៉ុន្តែសំណាងតောင်းថាយើងបានធ្វើរោងខ្ពស់ហើយបើដូចខែតកែវឯងលេងទៀបទៀបអីហ្នឹងសើមខ្ទេចហើយធំស្ដាប់សិនទៅដល់អេវ៉ាំងទៅចាំចូលតុកទាំងអស់គ្នាឥឡូវយើងបន្តទៅទៀតព្រោះមានអ្នកតាមដានទស្សនាច្រើនញោមណាច្រើនគូសំដែរចូលប្រមាណ1000អ្នកដែរហើយមើលតែមានអ្នកមើលហ្នឹងបានថានៅក្រៅនៅនេះហ្នឹងហើយ6000អ្នកជាងហើយ6300អ្នកជាងហើយនឹងមានអ្នកទស្សនាអាយ៉ាមកវិញដល់អង្គុយកន្លែងនេះមើលមុខក្នុងទូរស័ព្ទទៅស្អាតតិចហ្នឹងហើយអត់ទេរឿងស្រស់ដល់អូស្រស់មកហឹងបន្តទៀតចឹងញាតិញោមសូមអនុមោទនាអញ្ចឹងអារឿងពុស្ដា7មេហ្នឹងសូមចម្រើនពរថាមិនចាំបាច់ដល់លោក7វត្ត7អង្គ7ប្រដាប់នោះទេដោយប្រឡងអីចឹងថាត្រូវមាន7លោក7ហើយខ្លះលោក7ហ្នឹងគេយកពិខុសពទៀតលោកនេនគេអត់យកទៀតអាហ្នឹងមិនមែនចឹងទេឲ្យតែលោកអាចសូត្រកើតកុំថា7តា2ក៏បាន3ក៏បាន4ក៏បានហើយក៏ចប់សាដកប្រឡងអីហ្នឹងបើយើងមានលទ្ធភាពទិញ7ក៏បានបើអត់មានតា2ក៏បានតា1ក៏បានមិនមែនសំខាន់ឯដល់តែមានគ្រប់ចំនួនអស់ទេអើគ្រប់ចំនួនបានបើតល់អើយើងមានដែរបើយើងអត់ទៅទៅធ្វើម៉េចទៅអត់ដូចអ្នកខ្លះគេថាប្រងធ្វើបច្ច័យ4ប៉ុន្តែគាត់សួរថាឬគេនិយាយថាបច្ច័យ4ហ្នឹងតល់មាន4មុខក៏ចប់សាដកនឹង4ពិខុស4ប្រឡងអាធំនឹង4ហើយគេថាបើអត់4ធ្វើមិនកើតណែវាទៅចេះវិញបច្ច័យ4គេមិននិយាយថាតលមាន4កញ្ចប់បាន4គេអត់ថាអញ្ចឹងទេសំខាន់មកកញ្ចប់ហ្នឹងក៏4ដែរឲ្យតែគ្រប់ទាំង4គេនិយាយចេះហ្នឹងហើយឲ្យតែគ្រប់ទាំង4ហើយបើសិនជា4កញ្ចប់ក៏ដោយតែបើមិនគ្រប់4អាហ្នឹងក៏គេមិនមែនហៅបច្ច័យ4ដែរតែបើយើងថាចង់ឲ្យបានទាំង4ទាំង4ហ្នឹងអាស្អីក៏4ស្បង់ក៏4ចពោក៏4បើមានដាក់ទៅលោកឯណាដែលប្រកាយស្អីតែដាក់ច្រើនកាលណាសងំកាលហ្នឹងលោកម្ដាយនិយាយទៅអើយញោមប្រកេនឯងច្រើនណាឯងពិបាកយោអើបើយអូលោកដែរនិយាយអញ្ចឹងតែឲ្យច្រើនកាលណាសងំហ្នឹងហើយសងំងប់ចោលហ្នឹងម្ដាយប្រកាយទេញោមអញ្ចឹងបានថាបច្ច័យ4កុំថាដល់ដល់លោក4តា2ក៏បានតែសំខាន់ឲ្យតែគ្រប់4អានេះវាឲ្យចេះទៅវិញពីអង្គក៏បានទៅតាមលទ្ធភាពដែលយើងធ្វើហើយដោយពើស្ដា7មេចានៅខាងតលេយើងប៉ុននេះតលេដែរប៉ុនតលេខេត្តកដាលខាងកោះធំខាងអីនោះសបូ
ពួកអាត្មាទៅទេសនឹងញឹកថ្ងៃប្រមាណគេមិនទៅទេសម្ដុំព្រែកបែកនឹងទៀតហ្នឹងបច្ច័យ4ដែរប៉ុណ្ណោះគេច្រើនតែទេសពេលព្រឹកពេលថ្ងៃមិនសូវមានមនុស្សទេហើយដល់ដល់ពេលហើយมันដឹងរឿងស្អីអណាពឹសស្ដា7មេលេង7ប្រឡងនឹងម្ដងអេបើថាមានក៏ដាក់ទៅបើថាគេនៃអត់កុំប្រកបអញ្ចឹងកើតទេហើយលេងមកប្រដាប់ដូចប្រឡងមួយហ្នឹងអាត្មាសួរបនគេអ្នកមានខ្លះណា250មលៀន1មលៀនហើយចាស់7ទៅឯណាມັນ7លៀនអើគេមានវាអត់បញ្ហាចាស់បើយើងអត់ទៅធ្វើតាមគេអីមិនបនគេអត់បខំទេមានប៉ុណាធ្វើប៉ុណ្ណឹងហើយដូចពើស្ដា7មេបើយើងថាទេក្នុងចប់មួយមេប្រកេនភាសាចប់មួយមេប្រកេនភាសាយើងវេហើយអីហើយចឹងដល់លោកចាប់ផ្ដើមសូត្រចប់មួយមេគេប្រកេនម្ដងគេយ៉ាងកេងជ្រោយទឹកម្ដងដល់វេនទី2មេទី2ប្រកេនបន្តរហូតដល់គ្រប់7ធ្វើអញ្ចឹងក៏បានតែបើយើងថាទេបើយើងវាមិនអាចទេយើងធ្វើពើស្ដាដែរប៉ុន្តែมันបាច់បែបបត់ដូចគេអញ្ចឹងកុំឲ្យវាយូរចឹងយើងសូត្រ7មេនឹងយកភាសាបដ ாய் ប្រកេនភាសាឲ្យវេត្រឹមត្រូវប្រកេនត្រឹមត្រូវឲ្យបើលោកអាចចេះ7មេនឹងលោកសូតូលភាសាយកហ្មងសូត្រភាសាយកលោកសូតចប់អស់យើងយ៉ាងកាញ់ជ្រោយទឹកជូនអ្នកផលចប់ចែកគ្នាទៅប្រដាប់ណាជូនអាចារ្យវិញទៅផ្ទះទៅរបស់ណាប្រកេនលោកវិញយកអស់ចឹងមែនទេតានេះកុំឲ្យគេថាងពឹសស្ដា7មេអាត្មាជួបហើយទៅ7មេហើយសូត្រក្នុង1មេ7ដង49ចប់ចង់កោងចង់ញានីឲ្យឯងតម្នាក់15000កដៅលកជាងើងមិនទៅចង់បានស្អីទេវាហត់ពេកហើយលោកណាមិនចេះគេបាំងផ្លិតអញ្ចឹងបានថាពឹសស្ដាហ្នឹងពិបាករៀនដែរណាញោមហើយជាពិសេសញោមញោមចំណាំនិយាយដូចគុណឯងអាសាបាំងផ្លិតបន្តិចកុំឲ្យវាខ្ទាតទឹកមាត់វាមិនអញ្ចឹងទេតាមពិតលោកប្រើផ្លិតហ្នឹងវាការពារពីចំណុចមកចំណុចកំបោចខ្ទាតទឹកមាត់ចូលបាយចូលម្ហូបមកចំណុចទៀតអាមិនចេះក៏បានស្មើគ្នាដែរហើយធ្វើមាត់អីអូចអីអូចលោកខ្លះបាំងផ្លិតចាក់តែថ្មិញទេបើថាមិនដឹងសួរអាត្មាណាបើយូរឲ្យស្រួលបើយូរឲ្យល្អត្រឹមត្រូវគួរណាតែមិនបាច់បាំងផ្លិតទេមើលបានដឹងបានលោកនឹងចេះខ្មាស់ចេះអៀនហើយបើថាគុណអើយបាំងផ្លិតទៅវត្តយើងអាមចេះនោមចេះហ្នឹងនៅឡំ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 នោះហ្នឹងអាត្មាមិនដឹងឯងបាទអាត្មាអ្នកផ្ដួលធរគេទៅញឹកតែក្បាលមីក្រូប៉ះដៃឡុងចាំងថាឲ្យមិនដឹងថាលោកហ្នឹងអាយអាយុ6អាយុ5ទេប៉ះជើងទីញោមញោមអាត្មាមិនទំឈប់មិនទំអារបៀបហៅថាឈប់បំបាក់គេប្រមាណឆ្នាំមកវឹកអាត្មាទេសនាហ្នឹងទេទេសនាញឹកហ្នឹងទេបានអាត្មាមិនសូវនោះកាលពីមុនក្បាលមេក្រូឲ្យតែដល់ដៃឡុងចន្ទថាហើយប្រែតាំងពីតិរោកទៅទាំងអស់អវិជ្ជាបច្ចយាវិជ្ជាយៈធ្វើអវិជ្ជាបច្ចយាសង្ខារាសង្ខតឡាកើតមានប្រពច័យគឺអវិជ្ជាពោលគឺស្លេចវងសង្ខារាបច្ចយាវិញ្ញាណវិញ្ញាណកើតមានប្រពច័យគឺសង្ខារប្រែទាំងអស់លោកអាយុ56ហ្នឹងក៏ដេកដូចអាថ្នោតចឹងអង្គុយកេះទៅព្រួយកតេលនឹងឲ្យដឹងរឿងប៉ះឡុងចន្ទថាហើយពឹសស្ដានេះអូបាច់កំងទេតើដល់តើក្បាលមីក្រូដល់ដៃហើយតើសគ្រេចក៏បាក់ជើងដែរលេងអញ្ចឹងហ្មងជួយចិត្តអញ្ចឹងហ្មងអាត្មាប៉ិនដល់ពេលឥឡូវនេះអាត្មាដូចថាយើងទេសនាញឹកញាប់អញ្ចឹងទៅអាពេលសូត្រធម៌ហ្នឹងយើងមិនសូវមានទេភិក្ខុច្រើនគាត់មិនបានឲ្យជាប់ទេសជាប់អីអញ្ចឹងទៅតែ
មិនសូវបានសោតញឹកញាប់ព្រោះយើងវារវល់តែបើហុចក្បាលមីក្រូឲ្យឡុងចាន់ថាដាក់ប្រាវទៀតអត់ដែរហ្នឹងហើយអត់មានប្របាក់ទេញោមព្រោះការងារយើងខាងហ្នឹងយើងត្រូវខ្លាំងខាងហ្នឹងអាដាក់ប្រាវទាំងអស់ហ្នឹងហើយធัวធัวប្រែធัวអីសោតមុនអីអាចេះប្រែទាំងអស់ហ្នឹងប៉ុន្តែដល់យើងខានរំលឹកសោតមុននៅចាំដុំដុំឯងបើថាធัวឆាន់ធัวរាប់បាតធัวអីនេះចាប់ពីតិរោកទៅឬក៏ភិនិសាមមយ៉ាងគាថាកាលទានបតីបកាយយើងទាំងឡាយនឹងសំដែងនៅកាលទានអីចឹងហ្នឹងបកាថាទាំងឡាយដែលសំដែងនៅកាលទានអេតាធននសកច្ចាំងទាយុទេយកាបញ្ញកាមេណូអីទៅហ៎ទៅប្រយអាកិហុតតមុខខាអីទៅទាំងអស់ហ្នឹងហើយប៉ុន្តែពេលបំបាក់គេអញ្ចឹងទៅគេខំរៀនដែរលោកលោកដែលខំរៀនគឺលោកដែលចេះខ្មាស់ហើយបើថាចេញមកបាងផ្លិតចេញមកបាងផ្លិតមួយមេហ្នឹងនៅតែប៉ុណ្្នឹងហើយធ្វើមត់អីអូចអីអូចនោះហ្នឹងអាត្មាជួបប្រមាណលោកក៏ហើយហើយញោមខ្លះថាអើយលោកនេះបាងផ្លិតលោកនេះមានអំណោយទានអឺលោកនេះមានបាងផ្លិតមានអំណោយទានលោកនេះល្អត្រឹមត្រូវតាមពិតលោកមិនចេះធัวហើយបើមិនដឹងមិនសួរថ្មីគេអ្នកដែលជួបឯងវិញអត់ទេបណ្ណការពីមួយយ៉ាងដែរតាតាបាក់ថ្មិញអីនឹងគួរតែបាំងហើយដោយតាអាចារ្យនេះថ្មិញគាត់អស់ហើយលីងអាសខគាត់ថាទៅគួរមិនអាត្មាឮតាគួរអញ្ចឹងបានថាព្រមដាក់ថ្មិញឲ្យចិត្តអីអត់ទេហើយមានតាមួយនៅស្រុកអាត្មាតុកាគេគាត់ថាសំឡសាច់គោគេឆ្ងាញ់តទឹកគាត់ថាទឹកឆ្ងាញ់អូឆ្ងាញ់គាត់ថាចងដៃគេប្រហែល 10,000 ដូច 40,000 គាត់ថាឆ្ងាញ់អើទឹកម្លងជូសាច់គោគេឆ្ងាញ់អើចុះសាច់អីមិនតាបានអត់ឆ្ងាញ់ចុះមានថ្មីណាស៊ីឯងមិនឃើញគាត់ថាទឹកវិញឆ្ងាញ់មកអើទឹកហ្នឹងឲ្យដឹងប្រឹងនេះប្រាប់យកបុណ្យយកល្អដាក់ថ្មីថែមទៅអាចារ្យបានអីហ្នឹងអើអញ្ចឹងបើយើងធ្វើវិធីពិសដាអាត្មាបច្ចៈបន្តទៀតបើយើងធ្វើពិធីពិសដា7មេក៏ធ្វើចោះតែឧបមាតែគេថាពិសដាគេរាប់បាតអាត្មាប្រាប់ឲ្យល្អព្រោះអាត្មាជួបហើយចាំអាត្មានិយាយអាកន្លែងអាក្រក់នឹងឲ្យស្ដាប់ពិសដាបើយើងចង់ថាងពិសដា7មេឥឡូវយើងត្រូវធ្វើនឹងធ្វើរបៀបម៉េចមានពិធីរាប់បាតផងថាបើចង់ធ្វើពិធីរាប់បាតផងបាយរាប់បាតនឹងគឺយើងដាក់ឲ្យហើយទាំងអស់ហើយមិនចាំបាច់នៅអាចេះទេបើថាពេលវេលាយើងវាប្រញាប់អីវាខ្លីផងមិនចាំបាច់នៅដួសបាយជូនចាស់ចាស់ម្ចានម្ចានម្ចានអត់មកធ្វើអញ្ចឹងទេវាយូរម៉ោងបើយកល្អម្ចាស់បុណ្យនឹងយកបាតទៅកន្លែងចុងភៅទៅដល់ដាក់ព្រឹបហ្មងដាក់មកពេញមកមិនបាច់ញាត់ទេដាក់មកពេញមកដាក់មកពេញមកហើយដល់រួចហើយហើយពេញហើយបាត់លើបាត់អីហើយក្រាលកំរាលមួយចឹងទៅដាក់មុខប្រសងប្រមាណអង្គដាក់ទៅមុខមួយអង្គមួយអង្គមួយអង្គមានស្រាក់មានអីចឹងទៅសំភារៈអីចឹងទៅប្រមាណយក4ប្រដាប់មាន4អង្គមិនចឹងណាមួយអង្គមួយអង្គដាក់ចំចំមុខទៅបាយបាត់ឯងដាក់ចំចំមុខទៅវេព្រឹបវេហើយហើយប្រកេនត្រឹមត្រូវហើយលោកចាប់ផ្ដើមកាន់ក្បាលមីក្រូសូតប្រាវយោហ្មងធ្វើអញ្ចឹងទៅវាមិនច្រឡោកច្រឡំឯងពឹសស្ដា7មេចង់បានបុណ្យលោកសោតចង់ងប់ឯងដាក់បាតបដើនិយាយគ្នាបដើគ្មានអ្នកណាសោតធေါ်សោះអានឹងវានាំឲ្យមានទោសលោកអ្នកសោតទៀតហើយអាយើងនេះក៏អត់បានបុណ្យទៀតប្រមាថធေါ်មើលងាយធေါ်វិញហើយចេះថាគុណមិនសោតពួកកណាដាក់បាតបាតលោកអានឹងប្រលោកប្រឡំវាប្រឡំបកៅការងារនឹងវាច្បុកច្បល់ការងារណាក៏ដោយព្រះសម្មាសម្ពុទ្ធបងសម្ដែងអាណាកូឡាចកម្មមន្តាអេតាមមង្កលមុតតមង្ការងារដែលមិនច្បូកច្បល់អានឹងបានមង្គល
ហើយបើការងារលេងចំបោកចបល់ដាក់បាតចំដាក់បាតស្ដាប់លោកសូតមិនចំស្ដាប់លោកសូតឯងនេះដាក់បាតដើមគ្នាចេះជួយញ៉ែញ៉ៃជូនកាលអាបាយហ្នឹងគេហាក់កតោងបាយដាមិនគេមានអាបាយមួយចានសម្រាប់ចុងស្លឹកសម្រាប់ដាក់ចុងស្លឹកអាឯងនោះគេដាក់បាយមួយចានឬក៏កន្លែងខ្លះទៀតចំបោកចបល់គេថាបាយហ្នឹងមិនបាច់ដាក់អស់ហើយដាក់បន្តិចបានហើយដល់ដាក់បន្តិចបានហើយដល់អមារបាត4មកវេកសល់មកវេកដាក់ចុងស្លឹកកន្លែងខ្លះទៀតសល់ប្រហែលមកវេកកោសដាក់ចាននឹងអាចានបាយតទេថាដាក់ចុងស្លឹកនឹងដល់ពេលមានយប៉ែមួយនោះគាត់ច្រឡំមកពីឆ្ងាយឃើញអាបាយនឹងពេញយកអាបាយនឹងដាក់បាតវិញអាដែលណែវាអាចចេះរវិញញោមវាអញ្ញែអញ្ញៃចឹងណាហើយអត់មានស្ដាប់មេស្ដាប់កោយស្ដាប់លោកអីវាទៅជួយបោកចបល់វិញអូតារោបនកសលបានច្រើនទៅមិនរួចទេមកពីយើងធ្វើវាអត់ច្បាស់លោះហើយបើច្បាស់លោះដោយអាត្មាថាអញ្ចឹងມັນបាច់ចាំនៅអញ្ញែអញ្ញៃច្រើនទេនឹងបើយើងហើយបើថាយើងបានរាប់បាតទេពឹសស្ដាប់7មេយើងមាន4ប្រដាប់4អង្គអញ្ចឹងទៅរៀបចំអាថ្ងៃត្រង់ហ្នឹងវេប្រកេនអីត្រឹមត្រូវហើយនិមន្តលោកដាពឹសស្ដាប់7មេទៅនឹងមានបញ្ហាអីចាំបាច់នៅធ្វើចេះធ្វើចុះអាត្មាជួបអាចារ្យមួយនៅខេត្តកដាលគាត់ណត់ទៅនឹបលេង750ដុល្លារទៅនឹបទាំងរៀបផ្លែឈើ30ប្រមាណមុខអាចារ្យទាំងអស់មានយាយពីរអ្នកចាំទៅវិចចាំទៅរៀបគាត់ណឲ្យសពគ្រប់យាយពីរអ្នកប្រមូលឈុលដាក់គូឡានអាចារ្យទាំងអស់លោកទេសនាបាន200,000អាចារ្យ750ដុល្លារឯដល់អាចារ្យយើងនេះមិនបាច់ច្រើនទេញោមយើងនេះតែ20,000វេងប់ចោលនៅមេយ៉ាងផាន់ទេខាតិនយៈភោជនយាទីនេះសច្ចេធ្វាសង្កសៈទេមេវេត្រឡប់តលិនបាច់ច្រើន15,000ជ័យ2ស្និតជីកង់យូរទៅផ្ទះវិញដាច់ដូលអស់លីងសល់3និយាយខែតកែវទេបានថាម្ដុំនេះទេអញ្ចឹងមែនទេញោមទេខាងខ្ញុំកណាពុទ្ធពុទ្ធការពុទ្ធចាក់អូត្រឹមត្រូវមកណាអញ្ចឹងអាត្មានិយាយត្រូវហើយអញ្ចឹងអត់ខុសទេអាត្មាទេសនានិយាយខុសគេតែឃើញមិននិយាយអញ្ចឹងហ៎គាត់នៅអត់មានដូចអង្គខ្លះទេសនាមិនហ៊ាននិយាយចំមិនហ៊ាននិយាយត្រង់ឯងខ្លាចគេខឹងគេលេងមុនអាត្មាអត់ទេជួនកាលមកបុតនឹងឃើញរឿងទៅអាចារ្យខ្លះយុទ្ធអាចារ្យនឹងប្រាវមកអត់មាននៅប្រដាក់ដល់ស្អែកទេនិយាយគេថាអ្នកកាន់ពុទ្ធសាសនាដូចគ្នាបើថាឃើញខុសត្រូវចេះជួយកែគ្នាក៏មករបៀបឃើញខុសហើយនៅមិនអីទេញោមអីទេញោមនៅអបខ្លាចគេមិនមុនអាត្មាអត់ទេពេញចិត្តចាំមុនបើមិនពេញចិត្តបាញ់មុនទេបនរាល់ថ្ងៃនេះញាតញោមគិតមើលដូចញោមនេះញោមសម្លាញ់អាត្មានេះកក់តាំងពីនោះតាំងពីលឺថាកងស្ដាប់ធរទេសនានោះត្រើយខាងនោះថាមិនអីឲ្យកូនមុនលោកឲ្យបានញោមនោះទេកក់ព្រឹបមែនលមោមែនណាសិកកអេលខោនគេវិញសិកកអភីសគុណធីសិកកឡុងចន្ទាចង់មុនក៏កក់ដែរគាត់ណកឋិនមិនតាន់ដល់ហ្នឹងគេកក់ឲ្យ5កឋិនហ្នឹងភ្ជុំបិណ្ឌមិនតាន់មកដល់គេកក់ឲ្យ3បុណ្យទៀតហើយភ្ជុំបិណ្ឌទេសកាន់បិណ្ឌមើងញាតញោមគាត់មើលមានបុណ្យខ្លះកក់ទុកឆ្នាំក្រោយ2រោងមានបនមរោងនោះមន់ទេសនាខែ1ទី16ឆ្នាំ2018ខាងជើងផ្សារសំរោងយ៉ាងខេត្តតកែវមន់ហើយខ្លាចមិនបានញោមគិតមើលហើយមាត់អាក្រក់អញ្ចឹងហើយនៅតែគេចូលចិត្តទៀតអញ្ចឹងបានថាមនុស្សយើងតែនិយាយត្រង់តែល្អគេចូលចិត្តហើយបើថាផ្អែមក៏ដោយតែវាយគ្មានអាណាចូលចិត្ត
មិនបាច់ថាងដល់និយាយផ្អែមកលួយទៅបានគេចូលចិត្តគ្មាននិយាយតែចឹងនិយាយតែចឹងរហូតពេលដេកពួនចង់បានហ្នឹងសំបីតែមកក៏សឹងក្នុងឡានឆានមិញក៏ឆានក្នុងឡានហើយមានញោកឡានឆានតាមឡានអាណាទៅឆានតាមឡានហ្មងឡានវាឆានមិនសុទ្ធហើយលោកឆានតាមឡានងប់ចេះនិយាយចឹងចឹងមែនទេញោមណាមានញោមមួយទេសនៅខេត្តកដាលត្រើយកង្កើតអត់ទៅវិញទៅមិនបាច់ឆានកដាលផ្លូវអូឆានកដាលផ្លុំបានឡានបុកងាប់ចេះនិយាយអញ្ចឹងហើយបើឆានលើឡានអូឆានលើឡានធ្លាក់ខ្ទេចទៀតហើយឆាននៅក្នុងឡានហ្នឹងយើងអង្គុយក្នុងហ្នឹងឆានក្នុងហ្នឹងអញ្ចឹងឆានតាមឡានអូអញ្ចឹងរត់កាន់ឆានតាមវាអញ្ចឹងឡានរត់ទៅមុខរត់កាន់បាយឆានតាមវាអញ្ចឹងចេះនិយាយអញ្ចឹងអាហ្នឹងងាប់លោកអស់ទៀតអាត្មាមិនដែលឆានតាមឡានទេព្រោះឡានវាឆានសាំងឆានសុទ្ធអាត្មាអត់ដែលទេហើយក៏មិនដែលឆាន់កដាលផ្លូវដែរខ្លាចឡានបុកឡានគីសុកចិត្តចូលក្នុងចំការគេព្រឹបយកមកនៅនឹងអញ្ចឹងញាតញោមឥឡូវពឹសស្ដាម7មេហ្នឹងញាតញោមជ្រាបហើយມັນបាច់សូត្រដល់49ដងទេសំខាន់តែ7មេហ្នឹងឲ្យតែគ្រប់7ហ្នឹងបានណាហើយបើលោកចេះក៏ចេះដែរបើលោកមិនចេះប្រមាណសូត្រប៉ុណ្ណឹងនោះធ្វើម៉េចលោកឥឡូវលោកមិនសូវបានរៀនទេព្រោះលោកជាប់បួសអវលរឿងបួសនឹងផ្លេចរៀនផ្លេចសូត្រនឹងបដោយញាតញោមអញ្ចឹងបានថានេះប្រាប់យកតែប៉ុណ្្នេះហើយយើងចង់សងគុណមេត្តាបៃតាយើងធ្វើពេលហ្នឹងគឺសងទាំងពីរហើយដោយពាក្យគេថាម៉េចញាតញោមដែលលឺឲ្យមិនស្រួលគេថាគុណម៉ែ12គុណឪពុក21ជាពិសេសតាបុរាណគាត់ចំណាំនិយាយអញ្ចឹងហើយបើម៉ែខំពោពោះ9ខែ10ថ្ងៃធ្ងន់ចង់ងប់បានដល់12បកើតចង់ងប់បានដល់12តានោះគ្មានធ្វើស្អីសោះអាពោះក៏មិនពោះដល់21អូយាយខ្លះមិនសុខចិត្តទេក៏ត្រកស្លាប់បោកឲ្យលំបោអស់ហើយអាណាសុខចិត្តឯគុណលេងបេជែកគ្នាពេញរោងបន់យាយនេះបាន12តានោះបាន21ហើយយាយពោះអីចង់ងប់សបតាខ្លះយាយអូយាយនឹងអស់ចាស្អីគាត់ទៅពោះមានបបាស្អីប្តីហ្នឹងស្រ័យចំការច្បារដំណាំធ្វើនេះធ្វើនោះផងបបាណាណែនិយាយអញ្ចឹងអត់ត្រូវទេស្រីគាត់វេទនាជាងឥឡូវបើចង់សាកតាពោះសំណុកឬមិនសំណុកស្រួលឬមិនស្រួលតាមិនបាច់យកអីច្រើនទេគេថាទីរក់ដែលថ្លោសជាងគេបំផុត4គីឡូកន្លះអាហ្នឹងថ្លោសអស់លេងហើយឥឡូវមិនបាច់ចាំយកដុំថ្ម4គីឡូកន្លះទេយកតា2គីឡូបានណាចងមិនបាច់ចាំ9ខែ10ថ្ងៃទេយកចងជាប់នឹងពោះតា3ខែបានណាដើរក៏ចងដេកក៏ចងអាចូលបន្ទប់ទឹកក៏ចងអាអង្គុយនិយាយដើមលោកក៏ចងអង្គុយនិយាយដើមកូនប្រសាក៏ចងចងបានដល់3ខែបុំងាប់ដល់ថ្នោតលុនមែនមិនមែនយាយអញ្ចឹងតាពីនេះកុំខ្លាំងអត់បានទេកណែហើយឮថាគុណ12 21នេះមិនមែនព្រះអ្នកថាណាឯងនាំគ្នាថាតែឯងប៉ុន្តែគុណ12 21នេះក៏មិនឲ្យខុសដែរគេនិយាយអំពីគុណធាតគុណធាតគេនិយាយអំពីរឹងខាងឪតុនខាងម៉ែចេះគុណម៉ែ12ហ្នឹងគុណធាតទឹកបតាំងប្រមាត់សេមហាស្លេះពពកទុសេតូញើសមេតូខ្លាញ់ខាត់អសោទឹកប្តីវសាខ្លាញ់រាវខេឡោទឹកម៉ត់សង្ខេនកាទឹកសម្បោលក្ខសតាទឹករំអិលមុតតន្តេទឹកមូតអាចរាវហ្នឹងខាងម៉ែឯ20ឬ21ខាងឪក៏រាប់តាំងពីគេសាសក់លោមេរោមអ្នកខាតចកតន្តាថ្មិញតាក់ចោលស្បែកបាំងសាំងសាច់
នហារោសសាយអធិឆ្អឹងអធិមែងជាងខូក្នុងឆ្អឹងវៈកាំងទាញហតយ៉ាងបេះដូងយកណាំងថ្លើមកលោមេកាំងវាពៈកាំងកពះពុផាសាំងសួតអន្តង្គវិញ្ញធំអន្តកណ្ណវិញ្ញតូចតរិយ៉ាងអាហារថ្មីក្រៃសង្ហាចាស់អានឹងមកទួខ្លួនញោមឯងអាត្មារាប់ឲ្យគ្មានសល់កន្លែងណាមិនតិចលីងមកដោយកេសាសក់សក់យើងមានប្រមាណសរសៃញោមមានដឹងប្រមាណ9 លានសរសៃរោមមាន9លានរោមមាន90000រំដៅហ្នឹងហើយសក់មនុស្សយើងម្នាក់មាន9លានសរសៃនឹងតាមព្រះវិធមរោមយើងម្នាក់មាន90000រំដៅឆ្អឹងមាន300កំណាត់សាច់មាន900ដុំសរសៃមាន700សរសៃនឹងសរសៃមនុស្សយើងមកទួខ្លួនយើងទាំងអស់ឥឡូវយើងសាកដកសាច់ចេញមើលសល់ក្រងឆ្អឹងដោយអារោមវាឆេះអស់នៅសល់តាមក្នុងច្បាប់គេថាគួរសក់មាន9កោតសក់តោរោមមាន9កោតសក់តោ9លាននេះអានឹងក្នុងច្បាប់បុរាណណាហ្នឹងក្នុងប្រស្នាពិធមលោកនិយាយថាសក់មាន9លានសរសៃរោមមាន90000រំដៅអានឹងអញ្ចឹងហើយសក់យើងមានជីដូចស្រូវអញ្ចឹងជីរបស់សក់គឺឈាមនិងខ្ទួសអានឹងជីរបស់សក់ហើយសក់នេះសារោគទៀតសក់នេះមើលដាក់ថ្នាំខ្មៅទៅស្អាតដល់2ពណ៌ដូចយាយព្រមនេះឡើងអំបិលបុកម្រេចអីអឺអឺព្រមលាបថែមអីអត់ទេលោកអើយលោកហើយដល់ពេលទុកឲ្យសល់ខ្ចីសាក់ទៅទុកត្រឹមចង្កេះដើរកាត់ភូមិកោដាច់អត់ហេតុនិយាយខ្លះអាថ្មិញវិញលេងទោសល់ពីរដូចខ្លោងទ្វាគេឲ្យមើលកូនឲ្យគេម៉ែអំពេចៅចៅយំ3ម៉ោងចិត្តងប់ហើយចេះឲ្យឆ្ងល់ចេះចៅឯងមិនចេះយំឯងយំធ្វើអីឯងញ៉ៃយំម៉ែយំធ្វើអីដល់ពេលមើលថ្មិញឯងងប់លើរយៈទៀតញោមចុះសល់ឡាពីរសងខាងអាគៀនគៀនអស់ហើយលេងមើលទៅដូចខ្លោងទ្វាវត្តអីគេនេះចឹងកុំថាកុំខ្លាំងញោមអត់បានទេប៉ិននិយាយពីគុណពិតប្រាកដគឺរាប់មិនបានប្រមាណមិនអស់ទេញាតិញោមណាហើយគុណមេដាបីដាច្រើនណាទាំងម៉ែក្តីទាំងឪក្តីគឺប្រហែលគ្នាម៉ែអ្នកកំណើតម៉ែអ្នកបង្កើតឪអ្នកផ្ដល់កំណើតបើអត់បើមានតែម៉ែអត់ឪក៏អត់មានយើងបើមានតែឪអត់ម៉ែក៏អត់មានយើងអញ្ចឹងគឺគាត់មានទាំងពីរបានន័យថាមានទាំងម៉ែមានទាំងឪហើយគុណស្មើគ្នាមិនអោយស្រឡាញ់អ្នកណាស្អប់អ្នកណាទេម៉ែក្មេងក្តីម៉ែបកើតក្តីបើសិនជាយើងបានគ្នាជាប្តីជាប្រពន្ធម៉ែបកើតម៉ែក្មេងដូចគ្នាទាំងអស់ស្មើគ្នាទាំងអស់អានឹងបានកូនប្រកបដោយធម៌ពិតប្រាកដហើយត្រូវចេះចិញ្ចឹមមាតាបិតាតាន់គាត់នៅមានជីវិតញោមអ្នកញាតញោមគិតមើលអ្នកខ្លះណាអ្នកខ្លះដល់ទៅពេលបានប្រពន្ធអត់សូវស្រឡាញ់ម៉ែជឿតាមប្រពន្ធទៀតញាតញោមណាមានរឿងសំដែងក្រុងសាវត្ថីចំនួនព្រះមាននិយាយម្នាក់ហ្នឹងគាត់ស្លាប់ប្តីហើយនៅតែខ្លួនឯងហើយពីអ្នកកូនប្រុសញាតខ្ញុំពីអ្នកកូនប្រុសហើយកូនប្រុសហ្នឹងអត់យកប្រពន្ធទេកាលហ្នឹងនៅរស់ស៊ីចាំម៉ែដល់តែកូនហ្នឹងកំឡោះទៅម៉ែជាគិតទៅខ្លាចកូនអត់អនាគតកូនឯងយកប្រពន្ធណាកូននោះអត់យកទេដល់និយាយម្សាទៀតកូនឯងយកប្រពន្ធណាកូនម៉ែចង់ឲ្យកូនឯងមានគ្នាមានគ្នាព្រោះម៉ែចាស់ហើយមិនដឹងស្លាប់ម្កាលបានកូនគេពោលថាអើខ្ញុំចង់យូរឯងម៉ែខ្លាចក្រែងបានប្រពន្ធមកប្រពន្ធហ្នឹងគេចាត់មិនបានមួយម៉ែឯងដល់តែពេលម៉ែនិយាយជាលើកទី3កូនឯនោះអឺឥឡូវតាមម៉ែឯងនោះចឹងដល់តែតាមម៉ែទៅស្ដែងដឹងគេនោះគេនោះស្លាប់អូដែរនៅតែម៉ែដល់តែការឲ្យនៅជាមួយគ្នាញោមឯងមើលម៉ែ2អូអត់មានទេណា
ៅអត់មានទេម៉ែឡើងពីឯម៉ែខាងស្រីមួយម៉ែខាងប្រុសមួយដល់ទៅពេលអាកូនប្រសាស្រីវាដបងដបងវាយកចិត្តម៉ែទេដល់ទៅពេលយូរទៅវាធុញវាធុញចាស់ចាស់ហឹងពី7ហ្នឹងអញ្ចឹងបានថាផ្ដាំញាតញោមចាស់ចាស់ចាស់ហើយកុំប្រកាន់ខ្ញីខ្ញីកាន់តែចាស់កាន់តែហឹលឯងកាន់តែចាស់កាន់តែប្រកែកនិយាយដើមកូនប្រសាអាហ្នឹងប្រយ័ត្នតែគេត្រូវគ្នាគេចម្លិះឲ្យទៅធ្វើយាយជីនេះប្រាប់យកតបុនទេញោមចាស់ខ្លះហ្នឹងដើររួចប៉ុន្តែមត់និយាយដើមកូនដូចម្ទេសអាឃើញកូននោះហ្នឹងអត់និយាយឃើញអ្នកដតីចូលមកកូនឯងទៅបាត់ចាក់រុកអញហល់ថ្ងៃចង់ទៅងាប់ទេអញអញចង់រស់ទេគ្មានអីស៊ីទេហងអើយប៉ុន្តែសាច់ដូចតឡាយគ្មានអីស៊ីចេះកុហកគេអញ្ចឹងយាយព្រំពីរអ្នកហ្នឹងណាដូចយាយនេះមិនមើលលងមូលធ្លុញយាយនេះហើយជាថាងអត់អីស៊ីទេកណាអាណាជឿណាអញ្ចឹងបានថាដល់ទៅពេលអើចាស់ខ្លះតាចាស់ហើយចាស់ចត់ច្រើនណាក្មេងក្មេងក្មេងអាងយំមែនទេក្មេងខឹងអាងយំចាស់ខឹងអាងអីអាងស្លាប់នៅកំដលកណាប្រយ័ត្នអញលេងឲ្យឃើញមុខអញបន្តធ្វើដូចគេឲ្យចង់នៅអញ្ចឹងបើថាស្លូតក៏ចេះចង់ឲ្យនៅទៅបើថាមើលអញអញៃអារបៀបដើមកើតអីមិនកើតមាត់មិនស្ងៀមគេដុតធូបមួយថ្ងៃ3ដងបងហើយបងអើយទៅបាត់បាត់អូយបែរនៅអញអញៃមកបងដល់ម៉ែឃើញអញ្ចឹងម៉ែថាចុះហើយបនស្អីគេកូនបនអីអូយបនឲ្យម៉ែអាយុវែងអាយុវែងស្អីបនឲ្យទៅហ្នឹងណាមកវាចាស់ហើយញ៉ៃច្រើនពេកញ៉ៃនោះញ៉ៃហ្នឹងហើយអាត្មាជួបតើម៉ែអាត្មាមិនជួបទេជួបឃើញអាត្មាទៅដល់ដល់ទឹកភ្នែកលោកចៅមកពីណាទឹកភ្នែកហូរមកមិនដឹងពីណាហើយដល់ទៅពេលបែបកូនក៏ធម្មធម្មតាដែរដល់ទៅពេលឃើញកូននៅក្រោយទឹកភ្នែកជូតវិញជូតខ្វោកគាត់ថាកូនចូលទៅដាំបាយបាត់យំទៀតហើយវេទនាពិបាកប៉ុន្តែសាច់កើពីស៊ីអត់អស់ឯសាច់ហើយថាកូនចិត្តមិនបានទៀតដើរអត់រួចខ្វិនជាប់ប្រទេស10ឆ្នាំជាងចិត្ត20ឆ្នាំផ្ទះអត់មានធំខ្លាំងស្អុយបន្តិចទេកូនគេនោះអស់ចាមកដាក់វេនគ្នាងូតទឹកមួយថ្ងៃពីរដងហើយបាយទឹកនំចំណីមិនងូសាច់ដូចតឡាចយេហ្នឹងហើយសអខ្ចីគាត់ចៅកូនចៅចិនហើយអាយុ6ជាងហើយដល់ទៅពេលអ្នកដតីមកដល់យំដាក់គេហូតមិនបាច់អ្នកដតីតែអាត្មាទៅក៏យំដាក់ដែរហើយបានអាត្មាផ្លោយសួរញោមនោះញោមញោមមិនបាននិយាយជាយំតែអញ្ចឹងតែអញ្ចឹងអ្នកណាក៏ដោយតែចូលមកដល់យំដាក់គេថាកូននេះអត់អញ្ចឹងកូននេះអត់មើលណែតើអញ្ចឹងទៅញាតញោមគាត់មើលហើយកូនគេមើលថែប៉ុណ្ណឹងថាគេចាត់បានទៀតប៉ះកូនដល់អាត្មាតែនិយាយច្រើនយកស្គត់បាត់មាត់មកអញ្ចឹងបានសំមុខមិនអញ្ចឹងឯងមកឲ្យកុំហ្នឹងឯងកុំមាត់ច្រើនតែមាត់ច្រើនកូនគេបាក់អញ្ចឹងហើយកូនហ្នឹងអញ្ចឹងដែរបើថាម៉ែឪចាស់ចាស់យើងត្រូវមើលដែរកុំចាំដល់លកតទាជួនកាលម៉ែខ្លះគាត់មិនហ៊ានទាយើងទេព្រោះគាត់ទាកូនថាម៉ែនេះវាអន់ពេកតែឃ្លានពេកកូនគេក្មេងថាគេទាចាស់ឯងចាស់ទាស្អីដែរអញ្ចឹងយើងត្រូវដឹងថាគាត់ចាស់ហ្នឹងគឺព្រឹកព្រលឹមឡើងគាត់ហេវហើយអញ្ចឹងយើងមិនចាំបាច់ដល់ឲ្យគាត់ទាអីហូបហេវអីហូបអីអត់ទេមិនបាច់ចាំគាត់ទាទេបើសិនជាយើងឆ្លាតឃើញគេលក់ឃើញគេអីអញ្ចឹងហូតចង់ក៏ទាវចង់ប្របបាញ់កាញ់ក៏បាញ់កាញ់អា4កាញ់ក៏4កាញ់ទៅដាក់មកយាយមកគោមតាមកគោមដាក់អស់យកមកមកគោមទៀតមកម្នាក់មកគោមម្នាក់មកគោមទៅណាមិនចេញតាមច្មោះហើយម៉ែចាស់ចាស់នឹងអញ្ចឹងដែរកូនគេជូនលុយ100,000 200,000ហេវអីហូបហេវអីហូបបនចូលបន្តិចៗសល់ប្រមាណចាយវាអាណានេះក៏មកລະបៀប
មានម៉ែខ្លះអើយឯងមិនហ៊ានចាយទេអាកូនគេថាម៉ែមកព្រឹក 5,000 អត់ហ៊ានចាយទេនំបញ្ចុកគេ 1,500 ប៉ុន្តែទឹកសឡគេថែម4វែកអីវិញនោះអាហ្នឹងនៅខេត្តតាកែវមិនបានខេត្តកំពង់ចាមយើងទេនិយាយខេត្តតាកែវនោះទេញោមណាអាត្មានិយាយតែយាយខេត្តតាកែវទេមិនបានថាយាយម្ដុំនេះទេយើងម្ដុំនេះត្រមត្រូវយ៉ាងងប់ទៅហើយមកមុខអ្នកត្រមត្រូវហើយមកយាយព្រំពីនេះត្រមត្រូវងប់មកលោកអើយលោកមុខនេះមុខតវត្តស្រាក់ពេញមកវិញពេញលើសដើមញោមស្រួលមកខែ4សិលថ្ងៃសិលទៅរហូតទៅម្ដាលខានទៅយកហូបពីវត្តមកផ្ទះមកយាយសំមុខនៅអូសំតាតានោះក៏សំដែរមិនតែយាយអីទេឃើញទេហើយដល់ទៅពេលដល់ទៅពេលគេជូនលុយជូនកាក់អាចោតធម្មតាលុយកាក់កូនគេជិះជូនគេឃើញយើងចាស់នោះហើយយាយខ្លះមិនហ៊ានទិញហូបច្រើនទេអាហេវតាមពិត 5,000 ក៏អស់ដែរណាប៉ិនមិនហ៊ានទិញទេទិញ 1,500 ឯងហូបហើយនោះហេវទៀតហើយចេះគិតតែហូបឲ្យឆ្អែតហ៊ានចាយទុកពេលក្រែងចាស់អត់មានពេលក្រែងឈឺខ្លាចគ្មានអីខ្លាចវាឈឺអញ្ចឹងគ្មានលុយមើលអញ្ចឹងហូបតិចតិចបានអីសំលុយទុកពេលឈឺអាត្មាប្រាប់ថាបើយើងហូបឆ្អែតវាមិនចេះឈឺទេដឹងមូលហេតុអីបានវាឈឺទេមកពីអាក្លៀនហើយកំរិមហ៊ានតិចហ្នឹងអាហ្នឹងបានឈឺទេបើថាមិនដឹងប្រាប់យកប៉ុនងាប់អើយហើយបើយើងហេវទិញហូបហេវទិញហូបចែកបានអីឈឺមែនទេមែនមិនមែនមូលហេតុដែលនាំឲ្យចាស់ចាស់ឈឺមកពីហេវហើយអត់ហ៊ានទិញច្រើនទិញតិចតិចអូចំយាយហ៎នឹងប្រាប់យាយឲ្យហើយអញ្ចឹងហ្នឹងហើយហូបឲ្យឆ្អែតឆ្អែតធម្មតាធម្មតាកូនកូនបើសិនជាម៉ែឪឈឺគេអត់មើលនឹងភ្នែកទេអស់ស្អីអស់ស្អីក៏គេមើលគេថែដែរសំខាន់ឲ្យតែម៉ែឪគាត់នៅមានជីវិតគាត់ហេវអីហូបនឹងហេវអីហូបនឹងទៅអាហ្នឹងមិនងាយឈឺទេហើយបើយើងហេវអីនៅខ្លាចអស់លុយខ្លាចក្រែងឈឺគ្មានលុយមើលកូនគេអត់មើលភ្នែកទេម៉ែឪគេអត់បោះចោលទេកូនណាដូចកូនណាចឹងបើកូនបោះបង់ម៉ែឪចោលមានតែមួយទេគឺអាកូនដែលចូលបាក់ជេរលោកនឹងហ្មងអាហ្នឹងដឹងរបស់ម៉ែឪចោលព្រោះវាថាម៉ែឪគ្មានគុណផងតែបើអ្នកកាន់ពុទ្ធសាសនាអ្នកជឿបនបាបច្បាស់លាស់ពិតប្រាកដគេមិនបោះបង់ម៉ែឪចោលទេចឹងបានផ្ដាំម៉ែចាស់ចាស់បើសិនជាចង់រស់បានយូរហេវអីហូបឲ្យឆ្អែតហេវអីហូបនឹងហេវអីហូបនឹងប៉ុន្តែមើលផងបើអត់ធ្មេញកុំហូបច្រើនដែរបើហូបអាណារៀងអើទន់រៀងម៉ត់អីចឹងលេងថាអើចាស់ហើយលេងមិនដឹងចង់កាទៀវសាច់គោអីអាសាច់គោអត់ថ្មិញហងនិយាយញុំញុំលេបញុំញុំលេបដល់ចប់អកលលៀនភ្នែកថ្លែដូចតកែក្នុងរនអាស័យអាចឹងមិនអាដែលឡាដែលហើយញោមឃើញទេអានេះអាត្មាចូលសាច់រឿងនិយាយមករឿងហ្នឹងហើយចប់ទៅមកដល់ទៅពេលអាចឹងទៅចិញ្ចឹមម៉ែនាងកូនប្រសាហ្នឹងគេធុញដល់គេធុញម៉ែក្មេកម៉ែគេចេះអាម៉ែបកើតខ្លួនគេគេស្រឡាញ់ដល់ម៉ែក្មេកគេស្អប់ដល់អញ្ចឹងគេញុះប្តីបងហ៎ប្របាក់ហ៎បងម៉ែបងឯងសម្លាប់ចោលហ្មងថាអញ្ចឹងដល់ប្តីនោះថាអីអូនសម្លាប់មិនម៉ែអ្នកមានគុណអឺមានគុណក៏មានប៉ុន្តែបងឯងម៉ែបងឯងដូចម៉ែខ្ញុំហ្នឹងគេចង់ថាអញ្ចឹងម៉ែបងឯងញ៉ៃអញ្ញៃអូប្របាក់ហ៎បាយទឹកនំចំណីជូនកាលបរិយញ៉ៃអញ្ញៃបងឯងមិនដឹងឲ្យខ្ញុំអានេះវេទនាចង់ងាប់សពគ្រប់បែបយ៉ាងប្របាក់មើលហ៎បងកើមកើសម្លាប់ចោលញុះប្តីអញ្ចឹងម្ដង2ដង3ដងប្តីជឿតាមដល់ប្តីធម្មតាម៉ែចាស់ទាំងពីរនាក់គាត់ដេកក្រេពីរដាក់ជាប់គ្នា
ដល់អញ្ចឹងប្តីជឿតាមប្រពន្ធអ្នកកូនអញ្ចឹងមិនថាកូនរបស់សាបបាក់ទុកចិត្តខ្ញុំកូនរបស់សាបបាក់ណាក្រៅទៅពីឡុងចាន់ថាកុំទុកចិត្តខ្ញុំឡុងចាន់ថាបើបានធ្វើកូនរបស់សាសំណាងអូម៉ែខ្ញុំគិតម៉ែអូសងខាងមកនិយាយទៅបើគាត់ថាសឹកទៅមិនដឹងរស់ស៊ីស្អីឯងជាអទេសជាសោតសឹកទៅមិនដឹងរស់ស៊ីស្អីទេវេទនាបងឃើញទេដល់អញ្ចឹងទៅមានអីជឿតាមប្រពន្ធដល់រួចហើយប្តីនោះប្រាប់ឥឡូវអចេះម៉ែអូនឯងដេកក្រេខាងណាម៉ែបងដេកក្រេខាងណាអឺម៉ែបងឯងយើងមើលចេះទៅម៉ែបងឯងខាងឆ្វេងម៉ែខ្ញុំខាងស្ដាំឥឡូវអចេះអូនឯងយកអាកណាត់លឿងលឿងទៅចងក្រេម៉ែបងចាំប្រលប់ម៉ោងប្រហែល4យើងសែងគាត់ទម្លាក់តលេក្រោយផ្ទះឲ្យខ្លាក់ឆ្លាមកពើស៊ីហ្មងហើយក្នុងរឿងហ្នឹងគេនិយាយថាក្រោយផ្ទះហ្នឹងមានតលេមួយធំមានឆ្លាមមានកពើទៀតដល់តែពេលអាប្រពន្ធដេកលក់ប្តីឯនោះវាលួចស្រាយអាកណាត់លឿងពីក្រេម៉ែវិញមកចងក្រេម៉ែប្រពន្ធដល់តែពេលអូនអូនដល់ម៉ោងសែងចាស់នឹងទម្លាក់អេប្តីវាឆ្លាតកន្លែងហ្នឹងតិចដែរញោមដល់តែពេលសែងទម្លាក់នោះសែងទម្លាក់ប្រាវកពើឆ្លាមស៊ីអស់ទៅដល់ព្រឹកព្រលឹមឡើងនាងប្រពន្ធទៅជុំអាមិនចងក្រេកែក្រេម៉ែបងអើមិនមកងាប់ម៉ែខ្ញុំបានប្តីថាបងណាទៅដឹងបើទៅងាស់គ្នាអូនឯងដឹងបើទៅណាល់គ្នានឹងនេះអត់សុកចិត្តទេអត់សុកចិត្តទេត្រូវសម្លាប់ទាំងពីរមកបានសុកចិត្តគេថាបើម៉ែគេស្លាប់ឯងម៉ែបងឯងក៏ស្លាប់ណានេះវាអញ្ចឹងទេខ្ញុំដល់ឡើយអញ្ចឹងទៅស្រាប់ប្តីគេឲ្យយកបាល់ទៀតថាឥឡូវអត់ចេះបើយើងសែងគាត់ទម្លាក់ទឹកអដែលខ្លាចគេសង្ស័យខ្លាចអ្នកភូមិសង្ស័យឥឡូវសែងគាត់យកទៅដុតក្នុងព្រីភ្នំម្ដងមានអីញោមម៉ោងប្រហែល4អោចាស់ហើយអាយុ8ទៅហើយមានកម្លាំងបលាំងឯណានៅដឹងដូចគេតែតម្លាក់ទៅភ្លឹបដាក់ភួយដាក់អីគ្រប់ដប់ហងម៉ែទៅហើយគេសែងប្រុយទៅញោមដល់អាសែងទៅដល់អាកន្លែងនោះគេដាក់កោសដាក់អីហើយស្រែកក្រោមខេហ្នឹងឲ្យតានេះដាក់គួរដុតយកបណ្ដោយដល់ទៅពេលហើយសាប្រអាប្តីនឹងភ្លេចដាក់ដីភ្លើងទៅភ្លេចដាក់ដីកេះទៅតែដាញ់ប្រពន្ធអត់យកចុះមេងមិនតាន់ភ្លឺផងអូនទៅយកដីកេះហេអត់ហ៊ានទៅខ្លាចខ្មោចលងហេហេទៅយកអេអត់ទៅខ្លាចខ្មោចលងបើចឹងទៅទាំងពីរនេះដល់ទៅទាំងពីរនេះអត់ផ្លូវវាឆ្ងាយដែរគ្រាន់តែទៅចឹងទៅម៉ែនោះមើលទៅញោមទៅទឹកសើមភ្ញាក់ឡើងអូអញនៅឯណាជិះអញដល់អឺតមើលក្រោមក្រេះចុះមិនស្អីអស់ចឹងអូកូនគេយកអញមកដុតគេយកអញមកដុតទាំងរស់មានអីញោមយាយនឹងដឹងខ្លួនដល់យាយនឹងដឹងខ្លួនដល់យាយនឹងដឹងខ្លួនញាតញោមហើយស្រាប់តែគាត់បើកភួយឡើងទៅគាត់យកអាប្រពេងាប់នៅក្បែរហ្នឹងដាក់ហ្នឹងទៅគ្របភួយពីលើទៅអាកូននោះគាត់ថាអឺអាហ្នឹងម៉ែហើយគេមិនបានមើលឃើញសងំគេថាម៉ែបើថាយើងប៉ះខ្លាចគាត់ខ្លាចក្រៃគាត់ភ្ញាក់តាមពិតម៉ែហ្នឹងដាក់អាសពប្រពេខ្មោចប្រពេនៅហ្នឹងហើយគ្របកណាត់ហើយគាត់ដើរទៅបាត់ទៅមានទៅផ្ទះទេខ្លាចគេចាប់ដុំដងទៀតដល់អញ្ចឹងទៅកូននោះគាត់ថាអាហ្នឹងម៉ែហើយគេស្មានថាម៉ែហើយគេដាក់សាំងដាក់អីដុតឆេះខ្ទេចជិះខ្ទេចបាត់ទៅបាត់តាប៉ិតម៉ែឡើងបាត់ហើយម៉ែនោះដើរទៅម៉ែញោមម៉ែដើរទៅឃើញរូងមួយឃើញអាចោវាលួចទ្រព្យសម្បត្តិអ្នកស្រុកឯណាបានមាសបានប្រាក់មកបង្វិចសពបានអាមាសប្រាក់ហ្នឹងនឹកដល់កូនថាអឺកូនអញវាកំពុងអក្រផងបើសិនជាបានមាសមកវិចប្រាក់មកវិចដឹងវាល្អយ៉ាងណាទេញោមណែញាតញោមគិតមើលកូនគេយកទៅដុតប៉ុណ្ណឹងហើយនៅឆ្លៀតអាណិតកូនទៀតអ្នកចាត់ម៉ែចាត់ឪអញ្ចឹងញាតញោមគិតមើលដល់ពេលអញ្ចឹងទៅសាប់ពេល
ព្រឹករៀងស្រាងស្រាងច្បាស់បន្តិចបន្តិចនិយាយនឹងថាធ្វើដំណើរទៅផ្ទះណាព្រោះនឹកឃើញថាតែបានមាសប៉ុណ្ណេះកូនដឹងវាអហើយដល់ទៅពេលហើយអីហើយញាតិញោមអាចោហ្នឹងដល់ទៅពេលអង្កលវាលួចអ្នកស្រុកវាដាក់ទាំងយប់ដល់ពេលរៀងភ្លឺច្បាស់បន្តិចវាថាវាចាំមកយោដល់មកយោឃើញយាយហ្នឹងនៅអង្គុយហ្នឹងឃើញយាយហ្នឹងនៅក្នុងហ្នឹងអាចោគាត់ថាសង្ស័យអាព្រៃ3សាច់ហ្មងមើលដល់តែព្រៃ3សាច់បើមិនខ្មោចព្រៃ3សាច់គឺយាក់ហ្មងដល់អញ្ចឹងគេទៅហៅគ្រូលោកគ្រូលោកគ្រូជួយពាត់សិមាបន្តិចព្រោះនៅកន្លែងមាសប្រាក់ខ្ញុំទុកនៅនឹងសាប់មានព្រៃបីសាច់មានអីនៅនឹងសាប់តែគ្រូគាត់ថាមុខងាររបស់គេគាត់ថាឲ្យប៉ះព្រៃបីសាច់ដល់ត្រូវមាត់គេសូតតាំងពីផ្ទះមកមាត់អីអូយអីអូយអីអូយមកមកស្អីខ្លះនេះដល់មកឡោសូតផ្លុំសូតផ្លុំឲ្យពាត់ជាប់ដល់ពាត់ជាប់សាប់តែគ្រូនឹងថាមែនខ្មោចព្រៃបីសាច់ហើយដល់យាក់ហ្មងព្រោះផ្សុកបើពាត់ជាប់សោះសាប់និយាយនឹងថាអញមែនយាក់ទេហើយអញក៏មែនខ្មោចដែរអញនោះទេមកចូលមកចែកមាសគ្នាបើមិនអាចតែមកហើយកុំឲ្យវាបែកការណានិយាយនឹងថាអញ្ចឹងមកចូលមកចែកមាសគ្នាអត់ទេជាឯងដល់ខ្មោចព្រៃបីសាច់បើព្រៃបីសាច់យាក់ហ្មងដល់និយាយនឹងថាអញមនុស្សទេណាឥឡូវបើមិនជឿលៀនដាដាក់មាត់អញមើលអាគ្រូនឹងលៀនដាដាក់មាត់និយាយនឹងខំជាប់ដាគាត់ជាប់អានិយាយនឹងដល់ថ្មីពីសងខាងដល់ខំដាអាគ្រូនោះទៅដល់មុំរួចអាគ្រូនោះក៏ថាអូយមែនខ្មោចព្រៃបិសាចតងយាក់យាក់ពាន់ជាប់មែនឯងរត់បាត់ជើងសប្រងខ្ញុំសាប់អាចោនោះក៏ថាប្រហែលគ្រូផងនៅរត់ជាប់ទ្រាំអញអានោះដាក់ម៉ាស៊ីនកាយរត់បាស់ដីដូចគ្នាញាតិញោមនិយាយនោះបានមាសម៉ាក់ប្រាក់ម៉ាំងវិចដើរទៅរកកូនសាប់កូនស្រុកកូនភាសាស្រីគេឃើញយាយនឹងកាន់មាសទៅគេរត់ទៅទទួលគេថាម៉ែឯងម៉ែម៉ែឯងមកពីណាម៉ែបាត់យូរមកម៉េះម៉ែណែវាចេះញាតិញោមគាត់មកហ្នឹងឃើញមាសម៉ែកាន់ទៅម៉ែឯងបាត់ទៅឯណាម៉ែអើយម៉ែអញមានទៅឯណាអញទៅក្នុងព្រៃហ្នឹងហើយឃើញមាសឃើញប្រាក់ម៉ាំងវិចហ្នឹងអូនិយាយចឹងម៉ែឯងក្រែងខ្ញុំពីអ្នកប្តីខ្ញុំដុតម៉ែឯងអូឃើញទេណែខ្ញុំយកម៉ែឯងទៅដុតចឹងបានម៉ែឯងបានមាសបានប្រាក់ហ្នឹងនឹងម៉ែឯងចាស់ផងខ្ញុំដុតហើយកើបបានប៉ណ្ណឹងបើខ្ញុំក្មេងវិញម៉ែឯងដុតខ្ញុំម្ដងខ្ញុំមិនដឹងកើបដឹងតែកើបបានច្រើនជាងម៉ែឯងហ្មងអាហ្នឹងគេថាមាសប្រាក់ហ្នឹងបានដោយសារគេយកម៉ែហ្នឹងទៅដុតហើយម៉ែហ្នឹងកើបយកមកហើយគេថាម៉ែដុតខ្ញុំម្ដងព្រោះខ្ញុំក្មេងកើបបានច្រើនជាងម៉ែឯងណែគេថាអញ្ចឹងហើយយាយនឹងថាអញដុតទេព្រោះគាត់ខឹងដែរយកគាត់ទៅដុតបានមានបានដុតគាត់ដឹងភ្លូខ្លួនតនគាត់ដើរទៅបាត់ទៅបានមាសម៉ាំងវិចហ្នឹងគេថាបានមាសប្រាក់ហ្នឹងស្មានថាយាយនឹងមិនបានមកពីណាទេប្រហែលបានមកពីកន្លែងគេដុតហ្នឹងហ្មងគេថាអញ្ចឹងដុតគាត់ស្លាប់ហើយបានតកើបយកមករស់វិញដល់អញ្ចឹងគេបិចេះម៉ែឯងដុតខ្ញុំម្ដងខ្ញុំក្មេងកើបបានច្រើនជាងម៉ែឯងទៀតដល់ម៉ែថាអញដុតហ៎អញ្ចឹងឲ្យប្តីខ្ញុំដុតមានអីឲ្យប្តីដុតញោមម៉ែប្តីអត់ដឹងដែរវាល្ងងដែរគោអស់ឲ្យដុតប្រពន្ធងាប់ធ្លាក់នរក់ទល់ថ្ងៃហ្នឹងអត់តឡើងមកផងហើយអាប្តីនោះមិនឆាតិទ្ធិកំណត់យល់អក្រក់ជាមួយប្រពន្ធដែរញោមម៉ែធ្លាក់នរក់ទៅដូចគ្នាតើទាំងពីរនាក់ហ្នឹងមិនតឡើងមកទេចឹងបានថាហ្នឹងហើយដោយសារតែតោស្រឡាញ់ប្រពន្ធភ្លេចម៉ែភ្លេចឪចឹងបានថាស្រឡាញ់ប្រពន្ធស្រឡាញ់អីហ្នឹងស្រឡាញ់ឲ្យស្មើប្តីប្រពន្ធហ្នឹងគឺថាស្រឡាញ់ឲ្យស្មើម៉ែឪហ្នឹងហើយម៉ែឪក៏ស្រឡាញ់កូនឲ្យស្មើគ្នាដែរញាតិញោមណាដោយបច្ច័យទាំងឡាយ4នេះយើងធ្វើពេលនេះគឺដំកំដំកើងគាត់ឲ្យខ្ពស់មុខខ្ពស់មាត់នៅក្នុងភូមិស្រុកចឹងណាញាតិញោមតែដល់ទៅពេលហើយពីបន់នោះមិនយើងមិនគិតកត់ទៀតទេនៅតែគិតដដែលរដូវបន់សន់ទានមានភ្ជុំបន់ដាក់បន់កឋិនចូលឆ្នាំអីចឹងឯណាដល់ពេលដល់ពលាដល់រដូវកាលដល់អីហ្នឹងគឺតែងតែមកចូលរួមតែងតែមកជូនលុយជូនកាក់ម៉ែអូយនិច
នឹងសូមឲ្យញាតិញោមទាំងអស់ធ្វើសេចក្តីល្អជាមួយគាត់រហូតចឹងទៅតាន់គាត់នៅមានជីវិតញាតិញោមសូមអនុមោទនា